ធម៌អយុត្តិធម៌ការឃើញបែបហ្នឹងវាចាហេតុមួយយ៉ាងធ្វើយើងនោះអើយចូលចិត្តទៅអំពើក្រក់ពួកណាក្រក់ក្រង់ដឹងស្អីទេធ្វើបាបគេចង់ជួយអ្នកល្អតានេះអាបែបហ្នឹងវាធ្វើយើងចែកគ្នាដើម្បីកុំឲ្យយើងនឹងចែកគ្នាយើងរស់នៅដូចអាចដែកទឹកអញ្ចឹងទៅដូចថាបាច់មានអញមានគេទេអញចង់ដែកតាដែកទៅដើរមើលទៅខ្ចូលពមើលទៅមានសត្វវិពលណាល្អក្រក់ណាអយុត្តិធម៌កើតភ្នែកហ្នឹងយើងចាំបាច់ឃើញជាអយុត្តិធម៌ស្អីបើគ្មានល្អមានអាក្រក់ផងមានអយុត្តិធម៌ពីណាញោមហ่าអ្នកនិយាយពាក្យហ្នឹងបានណាហើយនិយាយចាត់ទុកថាសមតើតើអ្នកមានអារម្មណ៍បែបហ្នឹងមែនណាហើយទោះបីអ្នកមានអារម្មណ៍បែបហ្នឹងអ្នកជាត្រាស់អ្នកជាអ្នកត្រាស់ដឹងមែនក៏មិនមែនមកថាអ្នកត្រូវនិយាយពាក្យហ្នឹងគ្រប់ទីគ្រប់ឡែងទៀតផងអ្នកឲ្យមហាជនទាំងឡាយដែលជាបធិជនអនុវត្តយ៉ាងម៉េចអ្នកឲ្យប្រទេសមួយសង្គមមួយដែលមានជនរងគ្រោះច្រើនមានសមានខ្មៅរស់នៅពពាក់ប្រពន្ធឲ្យពួកគេអនុវត្តយ៉ាងម៉េចបើគេអនុវត្តតាមអ្នកឯងមានតែធ្លាក់ទៅរកអន្តរាយទៅអាត្មាមិនទាន់ចូលដល់បណ្ដាក្រៃវិញកំពុងតែបញ្យល់ថាពាក្យថាធម្មៈធម្មជាតិនេះអ្នកថាដឹងជាអ្នកបង្កើតខ្ញុំស្ដាប់ប្រភពពាក្យបានណាពាក្យហ្នឹងណ៎ណាអ្នកបង្កើតគឺអ្នកត្រាស់ដឹងប៉ុណ្ណោះជាអ្នកបង្កើតហើយលោកហៅទៅលើស្អីលោកយកពាក្យហ្នឹងហៅទៅលើស្អីគឺលោកហៅទៅលើធម៌ទាំងឡាយហៅទៅលើអ្វីៗគ្រប់យ៉ាងទាំងឡាយដែលមានក្នុងលោកនេះតែតាមពិតទៅលោកបានឃើញតាមសភាពពិតតាមដំណើរពិតឬយើងហៅថាសច្ចៈមិនអាចបដិសេធបានណាថាវារោគមិនឃើញសត្វបុគ្គលមែនព្រោះវាត្រាំតែជាធម៌គុំហើយក៏បែកហើយក៏គុំឧបមាថាដូចម៉ាស៊ីនមួយអញ្ចឹងដែលឆេះងោងហ្នឹងមកពីយើងគុំហើយស្អាតតាបានដូចឆេះងោងហ្នឹងយើងសាកថយក្រោយមើលយើងរំលែងវាមើលយើងដោះគ្រឿងចេញមើលយើងរកប្រភពដើមមកវាមើលថាវាជាស្អីទៅយើងស្រាយដោះវាជាចំណែកបែងចែកវាជាដំណាក់កាលមួយទៅយើងរកឃើញអូការពិតហ្នឹងវាសុទ្ធតែជារ៉ែជាគ្រឿងដែកបាចេញវាដីមកទេឯតួម៉ាស៊ីននេះកើតចេញពីការផ្គុំការសន្និមត់ចុងក្រោយទេតើវាតម្លៃថាជាម៉ាស៊ីនឬមិនម៉ាស៊ីនឲ្យតម្លៃថាវាល្អក្រក់ហ្នឹងគឺកើតនៅខាងក្រៅទីមានសមាជិកម្នាក់ចូលមកបាក់សលេងបិទផងអ្នកដែលដាក់ឈ្មោះអូណូវីលបិទនៅបាក់សលេងផងកុំឲ្យបើក Telegram វាមានដូចហ្នឹងមែនតែបើកបើពីរឡងខ្ញុំស្រាប់តែតោះណាអាត្មាកំពុងតែចង់និយាយថាពាក្យថាធម្មៈធម្មជាតិនេះជាពាក្យដែលអ្នកត្រាស់ដឹងលោកបង្កើតលោកក្រោយអំពីត្រាស់ដឹងលោកហើយលោកឃើញថាការពិតក្នុងធម្មជាតិហ្នឹងវាមិនមែនដូចជាពួកយើងទាំងឡាយបានឃើញទេដូច្នេះលោកបង្កើតទី1 13ហៅឲ្យចំសេចក្តីពិតឲ្យចំដំណើរពិតពាក្យដែលលោកបង្កើតមកហ្នឹងក៏ដើម្បីប្រឆាំងជាមួយនឹងពាក្យរបស់យើងទាំងឡាយដែលកើតចេញពីការយល់ខុសរបស់យើងទាំងឡាយអញទេឯងសត្វបុគ្គលរហូតដល់មានអញរបស់អញជាដើមណាវាចេះទៅវែងឆ្ងាយអញ្ចឹងថាទាំងអស់ហ្នឹងកើតចេញពីការយល់ច្រឡំរបស់សត្វដូច្នេះពេលណាដែលលោកដើរតួនាទីចង់បង្ហាញចង់បង្ហើយសត្វហ្នឹងបាក់ការវង្វេងប្រភេទហ្នឹងលោកគួរតែមានពាក្យមានសម្ដីរបស់លោកដើម្បីដាក់មកឲ្យគ្រាន់តែយើងលើកភ្លាមហ្នឹងចាប់ដើមញាក់បន្តិចហើយមិនខុសចឹងវិញមិនខុសចឹងឃើញទេព្រោះវាប្រឆាំងវាប្រឆាំងជាមួយនឹងអាការវិញវត្តរបស់យើងកន្លងមកដែលយើងកន្លងមកវាមិនដែលលើពាក្យហ្នឹងទេកើតមកគ្មានអាណាដឹងខ្លួនថាតាមពិតទៅមានអញបុគ្គលមានសត្វទេណាមានធម្មជាតិនឹងគុំបែកតើវាអត់មានអាណាមានអារម្មណ៍បែបហ្នឹងវាអត់មានអាណាដឹងអាហ្នឹងតាំងពីដើមពួកយើងដូចរបៀបដូចថាមន់មកសបកអាណាក៏ពងមន់អាណាក៏ពងមន់នៅក្រោមសបកពងមន់របស់នេះអញ្ចឹងតោះនេះពួកយើងពងមន់មកសបកខ្ញុំមានណាគេដឹងពួកនៅក្នុងសបករបស់គ្នាអញ្ចឹង
ដូច្នេះព្រះសម្ពុទ្ធពេលដែលចង់បំភ្លឺសត្វលោកដែលកំពុងតែវង្វេងគ្មានអាណារួចមួយនោះព្រះអង្គគួរតែមានពាក្យដែលគ្រាន់តែយើងមិនទាន់បានគិតអីផងគ្រាន់តែលើពាក្យហ្នឹងក៏រៀបខ្ជាក់តែដែរថាអូធម្មៈធម្មជាតិហ្នឹងមិនក៏បកកើតពាក្យហ្នឹងមកអញ្ចឹងពីកណាគេនិយាយពីធម្មៈធម្មជាតិហ្នឹងមិនឃើញមានអញនៅក្នុងផងតាណាក៏ធွာតាណាក៏ធွာជាបសេះមេរៀនអភិធម្មយកមកខ្ញុំទៅមើលពីកម្ពីណាក៏ដោយដែលជាមេរៀនរបស់ប្រពន្ធណាចាប់ពីក្បាលទី1ទៅកុសលាធម្មាកុសលាធម្មាថាស្អីក៏ធွာស្អីក៏ធွာស្អីក៏ធွာទៅរោគអញមិនឃើញសោះប្រមាណក្បាលហ្នឹងក៏ពាក្យក្រាស់មឹកបើទៅតាណាក៏មិនដែលឃើញអញឃើញគេនៅក្នុងសោះឃើញតែដុំឃើញតែជំរេះអានេះហៅថាស្អីអានេះហៅថាស្អីអានេះហៅថាស្អីនេះហៅថាស្អីអានេះគុំជាមួយស្អីនេះគុំជាស្អីដូចយើងចូលទៅក្នុងរោងជាងម៉ាស៊ីនអត់មានឃើញម៉ាស៊ីននេះឃើញតែគ្រឿងដែកនេះទៅក្នុងការចូលទៅសិក្សានៅក្នុងអំពីអភិធម៌នោះអត់ឃើញមានអញទេបន្តិចទៀតឯនៅក្នុងកោះលែងឃើញតែបរឹងគ្រឿងផ្គុំយកបដ ாய் អាហ្នឹងគេឲ្យឈ្មោះថាមេរៀនដែកកំពុងកាសសម្ដែងអំពីការពិតក្នុងដំណើរធម្មជាតិញោមនេះអាត្មាកំពុងតែចង់និយាយបញ្យល់ញោមគ្រប់គ្នាថាពាក្យថាធម្មជាតិហ្នឹងប្រពន្ធជាអ្នកបង្កើតហើយព្រះអង្គប្រើទៅលើស្អីគេគឺប្រើទៅលើអ្វីៗគ្រប់យ៉ាងទាំងអស់ក្នុងគោលបំណងដើម្បីបដិសេធជាមួយនឹងការយល់ច្រឡំរបស់យើងទាំងឡាយក្នុងគោលបំណងដើម្បីឲ្យយើងទាំងឡាយគ្រាន់បានត្រឹមតែលឺហ្នឹងក៏រៀងភ្ញាក់ដែរក៏រៀងប្រឆាំងជាមួយនឹងការប្រកាន់មកបោះខ្លួនក៏ឡងមកពាក្យនេះជាពាក្យប្រកាសដំណើរធម្មជាតិពិតប្រាកដជាពាក្យប្រកាសអំពីសច្ចៈក្នុងធម្មជាតិនេះសច្ចៈក្នុងលោកនេះបានជាត្រូវបង្កើតពាក្យនឹងមកប៉ុន្តែអ្នកដែលសំពួរបង្កើតពាក្យនឹងនិយាយពាក្យនឹងឲ្យត្រូវណាហើយទឿនគេអនុវត្តគឺអ្នកណាគឺអ្នកដែលត្រាស់ដឹងរួចហើយអ្នកអស់អារម្មណ៍បែបហ្នឹងហើយអ្នកលែងភ័ន្តច្រឡំរួចហើយបានជាគេនិយាយពាក្យនឹងចេញបោកតាមអារម្មណ៍ពិតរបស់គេហើយទោះបីថាគេអស់អារម្មណ៍បែបហ្នឹងក៏ដោយក៏ពួកលោកនៅតែប្រើពាក្យនឹងឲ្យសំទំនងទៅដែរមិនមែនត្រាស់ដឹងហើយនិយាយតែរឿងហ្នឹងទេប្រពន្ធមិនមែនដើរទៅតាណាក៏និយាយប៉ុននិមន្តទៅតាណាក៏និយាយថាអូយមានអញមានបុគ្គលទេតាមិនបងដើរបង្រៀនសត្វណាណែដូចតាម្នាក់ឡាយនិយាយក្នុងក្រុមដែលយើងផ្ញើចូលមកតាមពិតទៅមានសមានខ្មៅមានគុណមានតូចមានណាដូចដើមឈើហ្នឹងឯងទៅរកមើលដើមឈើហ្នឹងឯងទៅចុចឯងទៅចាក់មើលមានល្អមានអាក្រក់របស់វាពីណាអាកន្លែងណាវាមានលក្ខណៈស្មើគ្នាអញ្ចឹងអូថោដូចយើងទៅបែងចែកថានុមម្ដុំលេមុខម្ដុំអីតាមពិតទៅបើយើងគិតឲ្យមែនតែនទៅលេមុខវាមានប្រយោជន៍បែបលេមុខទៅបើយើងគិតថាវាមានប្រយោជន៍យកឲ្យជ្រុកទេអញ្ចឹងមកនុមយើងស៊ីខ្លួនឯងអញ្ចឹងទៅលេងទៅញ៉ៃអញ្ចឹងខ្ញុំគិតមើលលេងទៅញ៉ៃអញ្ចឹងហើយចំណែកអ្នកត្រាស់ដឹងវិញសូម្បីលោកអស់អារម្មណ៍បែបនោះឲ្យលោកយល់ពីការពិតក្នុងធម្មជាតិមិនដូចអ្នកកំពុងនិយាយនឹងផងក៏លោកមិននិយាយចឹងដែរលោកត្រូវការបង្រៀនសត្វលោកឲ្យដើរទៅតាមលំដាប់លំដោយលោកជួលការណាដូច្នេះពេលដែលព្រះសម្ពុទ្ធចេញសម្ដែងធម្មទេសនាព្រះអង្គនិយាយពីរឿងសោះណាស្អីទៅបន់ស្អីទៅបាបង្រៀនដល់អត់ផងជំរុញផងលើកទឹកចិត្តផងដែលអត្រង់ហ្នឹងយើងជាពុទ្ធសាសនិកយើងចូលមកសិក្សាបែបណាលោកអាស្ងាត់នេះបើអរជាត្រៃខ្ញុំលោកបានដឹងលោកនៅក្រៅក្រងលោកនិយាយលើពេកខ្ញុំអាត្មានិយាយតទៀតថាសំបីប្រពន្ធបងអ្នកត្រាស់ដឹងរួចហើយណាបងអត់មានអារម្មណ៍សក្តិបុគ្គលក្នុងចិត្តសោះសំបីតែបន្តិចទេណាក៏ប្រអប់មិននិយាយភាសាបែបនឹងដែរហើយក៏មិនប្រមូលឲ្យមហាជនអនុវត្តបែបនឹងដែរប្រងបែរទៅជាចេញនិយាយអំពីកុសលកម្មបត10ឡាយលោកគ្រូ
និយាយអំពីអ្វីទៅជាមេត្តាបៃតាអ្វីទៅជាគុណអ្វីទៅជាទោសអ្វីទៅជាពៀលអ្វីទៅជាបណ្ឌិតមែនទេយុតើពុទ្ធសាសនាយើងបានយ៉ាងម៉េចអត់តើពុទ្ធសាសនាមាននិយាយទេថានេះនេះគុណណានេះទោសនេះបាបណានេះបុណ្យណាហើយនិយាយច្រើនទៀតផងដល់ពេលយើងជាពុទ្ធសាសនិកយើងបេះយកទៅនឹងមកប្រើក្នុងសង្គមយើងយកមកនិយាយថាអំពើបែបនេះអយុត្តិធម៌ទេអ្នកឯងធ្វើហើយគេយំអានីលដីហើយអ្នកឯងចិត្តតែដេកអោបទ្របរបស់គេណាអយុត្តិធម៌បាបយើងនិយាយយ៉ាងខុសត្រូវពុទ្ធសាសនិកជាមនុស្សម្នាក់រស់នៅសង្គមសាក់ឃើញម្នាក់ទុនជ្រៀងមកនៅក្បែរហ្នឹងយើងទៅជួយគេដល់ពេលឃើញអ្នកណាធ្វើបាបយើងជួយអល់ប្រាប់ថានេះអំពើអយុត្តិធម៌ណាឯងធ្វើបាបគេជួយអំពើបាបមិនត្រូវគ្រប់គ្នាមិនត្រូវគ្រប់ផងធ្វើបែបហ្នឹងតើការនិយាយយ៉ាងបញ្យលយ៉ាងថាត្រូវតើត្រូវដំណើរដែលប្រពន្ធសំដែងនេះថាត្រូវយើងក៏ថយជន់យើងត្រូវរស់ជាមួយអាហ្នឹងហើយថាប្រមោះចេះនិយាយថានេះបងប្អូនណាសម្លឹងមើលវាគ្រប់លោកនឹងទៅតាមពិតនោះមានយើងឈប់ឃើញថាសខ្មៅទៅយោមខ្ញុំដឹងថាពេលដែលមនុស្សម្នាក់ចេះនិយាយបែបហ្នឹងវាបានជាកំហុសយ៉ាងម៉េចអត់ឥឡូវស្មាបង្ហាញពីកំហុសហ្នឹងសម័យគិតហ៎សម័យដែលហេតុផលគិតហ៎ថាប្រសិនបើញោមទទួលយកថាអូដូចតាតានឹងថាមែនអញ្ញោយពីដើមឡើយចេះតែឃើញហើយនេះអំពើខុសណានេះអំពើត្រូវណានេះរឿងល្អនេះរឿងអាក្រក់នេះបណ្ឌិតនេះពៀលនេះគុណនេះទោសនេះអ្នកជួយនេះអ្នកបោប្រាស់នេះមនុស្សខូចនេះអ្នកបំផ្លាញនេះអ្នកស្នេហាជាតិនេះអ្នកជួយជាតិនេះអ្នកមានគុណអញ្ចឹងណាទោះបីថាការរស់នៅក្នុងធម៌ហ្នឹងវាមើលទៅជាការបែងចែកមែនមានសមានខ្មៅមានប្រៃមានជូរណែឥឡូវអញបានដឹងការពិតអីតាហ្នឹងគាត់ប្រាប់ថាម៉េចការពិតអញមើលទៅអូមែនបើយើងមើលទៅទេដូចយើងមើលទៅសត្វលោកដូចមើលទៅដើមឈើមានល្អមានអាក្រក់ពីណាខ្ញុំពេលដែលខ្ញុំសម្លឹងអញ្ចឹងហើយខ្ញុំទៅជាស្អីអត់ពេលនោះខ្ញុំរស់នៅជាពលរដ្ឋម្នាក់ក្នុងសង្គមណាតើខ្ញុំចេះឃើញអំពើអាក្រក់អត់ខ្ញុំចេះស្អប់អំពើអាក្រក់ទេហើយខ្ញុំចេះជួយគេទេប្រសិនបើអ្នកណាម្នាក់ធ្វើបាបមកខាងទៀតបើសិនបើយើងនៅឃើញថាអ្នកអំពើអាក្រក់វាមានអ្នករងទុក្ខវាមានមនុស្សពាលមានមែនបដិសេធមែនយើងអាចនៅបែងចែកថាសខ្មៅយ៉ាអញ្ចឹងអញត្រូវទៅជួយអ្នកទុនជ្រៀតអញត្រូវទៅខាត់មិនឲ្យគេធ្វើបាបអ្នកទុនជ្រៀតទេវាសមទេពលរដ្ឋមួយដែលគិតអញ្ចឹងថាវាសមណាស់ជាទំនួលខុសត្រូវរបស់យើងហើយយើងរស់នៅក្បែរគ្នាហើយស្រាប់តែឥឡូវនេះបើនឹងទៅរៀនធាត់ឈួតឯណាស្រាប់តែលែងឃើញល្អអាក្រក់លែងមានហើយសម្លឹងទៅឃើញអូសាក់បុគ្គលទៅដើមឈើដើមព្រៃទៅតាមពិតទៅមានទេមានតែធរទេកាត់ឡើងបាត់ទៅវិញកាត់ឡើងបាត់ទៅវិញចង់អាគេវាយគ្នាក៏ប្រដាល់ពួកអាណាយំស្រែកមិនណាកាត់ឯកាត់តែពួកគេហ្នឹងដើរដូចមនុស្សទៅចេញពីមន្ទីរអប់រំមកអញ្ចឹងបើពីមៀងមៀងដើរមើលធម្មជាតិញ៉ាំតិចតិចគួយបាត់ភ្នែកតិចបាត់ភ្នែកតិចអត់ចេះស្ប៉ល់ណាទៅអស់វាទៅជាអញ្ចឹងណាញោមឲ្យខ្ញុំសម័យបើពលរដ្ឋយើងទៅអញ្ចឹងបើប្រទេសខ្ញុំគិតថាប្រទេសយើងទៅស្អីទៅគឺមិនទៅជាសឡកកោបាទមិនចឹងនៅក្នុងពេលសប្តាហ៍ថ្ងៃហ្នឹងទោះបីថាមនុស្សនៅចេះបែងចែកល្អអាក្រក់ហើយនៅតែមិនឈ្នះរឿងអាក្រក់ផងពួកល្អនៅតែមានតិចផងពួកជឿស្អាតគេរកយុត្តិធម៌ឲ្យគេជួយជ្រោមគ្នាអនុគ្រោះគ្នាវាតិចផងវាសំឯងទទួលមនុស្សឲ្យទៅចង់ទៀតដល់ពេលអញ្ចឹងមនុស្សពួកគេចាំដើរទៅអំពើនឹងវាយទាត់ធាក់គ្នាមែនវាលោកជាជំនន់ហ្នឹងតែបើសម្លឹងទៅណោះមានណាមានសត្វបុគ្គលណាអត់ទេសត្វធွာនេះក៏ធွာអនុក៏ធွာខ្ញុំគិតថាអញ្ចឹងល្អមែនខ្ញុំស្មានថាអញ្ចឹងល្អមែនហើយការដែលខ្ញុំនិយាយអញ្ចឹងខ្ញុំគិតអញ្ចឹងហ្នឹងស្មានថារំពេចណាសភាវៈអតិរបស់យើងស្របជាមួយរឿងនឹងហើយមែន
ចឹងបានជាគេចុចចិត្តសួរសំណួរចប់មកថាអើបើឯងនិយាយយើងឯងពយល់គេចឹងអញសួរឯងគូថោបើឯងនិយាយចប់មិនទាន់ផុតពីមាត់គេដាក់ឯងមកដៃផ្កាពុះគ្រីងគេជន់កកោឯងកប់ដីអាពងនិយាយនោះណាឬថាប្រពន្ធកូនឯងច្រោះសម្បត្តិឯងនិយាយរឿងឯងមកឧបមារឿងឯងមកស្រាប់ជុលគេវាយតបធាក់គេមិនលុបពូនកូនឯងសពគ្រប់គេឆ្លៀនពៀនគេញោមញីគេជីជន់គេស្មានពេលឯងគួយសមាធិផងពេលនោះឯងប្រារម្យនឹងកើតអត់ឯងអនុវត្តតាមទ្រឹស្ដីនឹងទេបើសិនមកឯងនៅតែឆ្លោយតបទៅគេវិញដោយការដោយការសបារកតបទម្លាក់ចោលទុកអានោះមានន័យថាអ្នកឯងហ្នឹងមិនសពជាមួយនឹងសម្ដីនោះទេខ្ញុំទាន់ក្នុងនេះបើឯងនៅតែខឹងតែមិនលុបកូនពូនអញចឹងមិនទៅរករឿងអញមានន័យថាអ្នកឯងមិនសពជាមួយនឹងសម្ដីដែលឯងនិយាយនោះទេហើយឯងប្រមូលអានឹងយកទៅឲ្យគេអនុវត្តវិញណែបង្រៀនគេលេងឲ្យឃើញល្អខ្លោចបើចុះខ្ញុំទន់ក្នុងនេះវាជាកំហុសអញ្ចឹងមនុស្សប្រភេទចឹងបានទទួលយកអានឹងអញ្ចឹងលក្ខណៈដាក់អឺអញ្ចឹងមានទីលវល់អីទេមានទទួលខុសត្រូវទាំងអស់ញោមតិចច្រឡំថាវិធីនឹងជាវិធីអប់រំចិត្តចឹងតិចច្រឡំចោលតិចច្រឡំថាក្នុងធម៌លោកបង្រៀនយ៉ាងម៉េចប្រពន្ធនិយាយពីបរិមាណមានសកលពេលណាវាផ្សេងគ្នាណាញោមឥឡូវស្មាតាន់ចៃទេស្មាតាន់ចៃឡៃហ្នឹងឯងតទៅស្មានឹងនាំវាគ្មិនមកអង្គទៀតឲ្យចូលនឹងឲ្យលោកជួយបញ្យលអំពីថាមូលហេតុអីបានប្រសាមពុទ្ធសម្ដែងធម្មទេសនាហ្នឹងឲ្យចេញជាបរមត្ថផងឲ្យចេញជាសមតិផងតើក្រុមមូលហេតុអីការសម្ដែងអំពីសមតិសច្ចៈហ្នឹងនិយាយមានអញមានគេមានសត្វមានបុគ្គលថាវាមានប្រចោលយ៉ាងម៉េចហើយទោះថាហេតុអីបានជាធម្មទេសនាកន្លែងថានោះផងនិយាយគេឃើញសត្វបុគ្គលផងអញ្ចឹងមិនក៏ប្រឆាំងជាមួយធម្មទេសនាមួយបែបទៀតចឹងតើបងចង់ទៅណាបើប្រកាសអានោះក៏ត្រូវបញ្ចូលដែរត្រឡប់មកវិញអ្នកស្រាប់ធម្មតាកំពុងតែជាយាមបញ្ចូលថាពិថាធម្មធម្មជាតិនេះជាពិដែលអ្នកត្រាស់ដឹងរូបបង្កើតលោកនិយាយចេញពីអារម្មណ៍ពិតរបស់លោកតែលោកបានឃើញពិភពលោកតាមការពិតវារកមិនឃើញសត្វបុគ្គលមែនហើយជាអារម្មណ៍ពិតរបស់លោកសូម្បីតួខ្លួនលោកបាត់ប្រកាសហ្នឹងណាបច្ចុប្បន្នភាពរបស់លោកក៏លោកមិនជាប់ជំពាក់ក្នុងរឿងចឹងដែរគឺសោះឆេញតែម្ដងគេកាត់ដាច់ទៅតែម្ដងព្រះរហន្តទាំងឡាយអ្នកត្រាស់ដឹងទាំងឡាយរឿងកាយបលោកទៅបីខ្ញុំយកកបិតទៅចាក់មកមកមកកបិតទៅខ្ញុំហូរឈាមបែកលហាចមិនមែនមកដល់ថាការធ្វើរបស់យើងអត់មានតក់មានបេជាការធ្វើត្រូវទេមិនមែនស្មើនយើងចាក់ដើមឈើដើមព្រៃតែចង់និយាយអំពីផ្លូវចិត្តបលោកអត់មានសេចក្តីខាងក្រោតឲ្យដូចចំពោះយើងឡើយមិនមែនលោកទៅគឺវាដាច់អត្តភាពខ្ញុំបងពីដាច់ឈឹងអាសារជាតិប្រតិកម្មនេះអ្នកដែលអញ្ចឹងទេគួរសមនឹងនិយាយពាក្យចាក់ខ្លះហើយគួរនឹងបបួលអ្នកណាដែលមានបរិស័យខ្ពស់ហ្នឹងឲ្យអនុវត្តចាក់ខ្លះហើយស្រាប់តែយើងគ្មានដំណឹងផងហើយស្រាប់តែយើងនឹងទៅបាក់ពេញមនុស្សអញ្ចឹងឲ្យមនុស្សលែងចេះលែងចេះសលឹងឲ្យមនុស្សជាលែងចេះសលឹងថានេះល្អទេណានេះអាក្រក់ទេណានេះសនេះខ្មៅស្រាប់មនុស្សក្នុងសង្គមហើយខ្ញុំសម័យមនុស្សក្នុងសង្គមជាមឆាប្រទេសដែលសម្លឹងឃើញសត្វហ្នឹងលែងទៅជាសត្វការសម្លឹងឃើញសត្វលែងទៅជាសត្វគឺជាមឆាប្រទេសអ่ะព្រោះហេតុបានចឹងព្រោះអ្នកជាសត្វព្រោះអ្នកមិនទាន់ដោះរំសត្វការដែលអ្នកជាយើងប្រឡប់ការគិតរបស់អ្នកថាអូមានសត្វទេណាដូចថាដូចថាខមវាសនាសត្វខមវាសនាគាត់និយាយថាអញតើពីកន្លងមានអញមកពីណាដល់ពេលយើងរឿងខ្លះអត់ទួលទៅឧទោសដូចគាត់សម្លាប់សត្វហ្នឹងគាត់មានទួលគាត់ត្រូវណាថាជាអំពើបាបរបស់គាត់ណាអត់ទេអឺតាមពិតទៅឲ្យតែយើងស៊ីវាមានប្រយោជន៍ទៅបុណ្យទៀតផងបើវាដឹងថាយើងស៊ីមានប្រយោជន៍វាអស់អញដូចតែយើងវាមិនរត់ទេវាចាប់ឲ្យយើងស៊ីថាមត្រូវវាសបាយចិត្តទេផងមកវិញវាជាចង្កើតអត់ទោះគាត់ត្រូវក្នុងរឿងក្តីទុករបស់គេទេគេណាព
្រោះហេតុអីព្រោះសំអាងថាតាមពុទ្ធសាសនាវិញថាអត់មានសត្វទេចង់និយាយថាអត់អត់មានសត្វទេអត់មានអាញ់អត់មានគេទេរួមរួមទាំងក្បាលអាញ់ផងអត់មានទេថាតែយកប្រលួយកៈប្រមូលលោកធម៌ចង់បានសត្វគ្រប់សត្វទុកអីហ្នឹងគេវាខ្លាចព្រៃផ្អើសាច់ងប់រត់ខាក់កញ្ញាំនៅលើកចាំងកសត្វតែជាអារម្មណ៍របស់សត្វប៉ុន្តែចង់មាត់ជាកៅកៅមានសត្វទេបុគ្គលទេមានអាញ់ទេយើងមកពីនេះតាយើងមកពីដល់ទេយកមកទីបំផុតទៅទម្លាក់ចោលនៅការទទួលខុសត្រូវក្នុងកំហុសរបស់ខ្លួនមិនស្អីគេខុសទេអ្នកចឹងពួកដែលមិនមែនអស់អារម្មណ៍ជាសត្វណាប៉ុន្តែចេះតែដាស្រ័យប្រាប់គ្នាថាយើងមិនមែនសត្វហ្នឹងគឺជាមនុស្សដែលអត់ទទួលខុសត្រូវអត់ទទួលខុសត្រូវទេចតនាគាត់ចេះខុសដែរខ្ញុំយកមកជុលចតនាគាត់ចេះខុសដែរអត់ចេះខុសសោះបងព្រោះចេះតែកុហកថាដកអញចេញដែរតែក្នុងរូបសភាពពិតគឺស្រឡាញ់សុខសប្បាយទុកនេះជាអារម្មណ៍របស់សត្វឥឡូវក្នុងទីនេះមាននរណាម្នាក់ដែលតម្លាក់អានឹងចោលបានឥឡូវឆ្លោយនៅក្នុងទីនេះតើមាននរណាម្នាក់ហ្នឹងបានតម្លាក់ចោលនៅភាពស្អិតជាប់ចំពោះសក់ហើយនឹងភាពប្រតិកម្មចំពោះទុកហើយនៅថាវាអត់ទេចតនាក៏ស្រឡាញ់សក់ចតនាក៏ស្អប់ទុកហើយបើអញ្ចឹងសោះនេះមិនក៏ដើរបង្រៀនគេហ្នឹងមិនឲ្យគិតគូរពីសក់ទុកមិនក៏មកដើរបង្រៀនគេមិនឲ្យបែងចែកពីសក់ទុកមិនក៏ទៅចង់វិញតិចថាពុទ្ធសាសនាអញ្ចឹងចុះតែថាពុទ្ធសាសនាព្រះរៀនតែចប់មិនមែនទេតែខ្ញុំមិនមែនចឹងទេអឺឯសាស្ត្រាមានវាគ្មិនទីនេះហើយជាខាងដើមនេះគ្រាន់តែចង់និយាយពាក្យថាធម្មៈធម្មជាតិប៉ុណ្្នឹងសិនថាជាពាក្យដែលប្រសាមពុទ្ធហៅបំពាក់ទៅលើការពិតលើអ្វីៗគ្រប់យ៉ាងថាការពិតគឺវាអញ្ចឹងទេពួកយើងច្រឡំទេដូចជាក្មេងដែលវាបាដែលអត់មកពូនមកផ្ដុំហើយវាច្រឡំថាមានតួសត្វថាមានតួរូបដែលវាផ្ដុំគុំនឹងហើយណាហើយវាបង្កើតការឆ្លងស្អប់គ្រប់យ៉ាងវាជាការបង្វាត់របស់ក្មេងដល់ពេលយើងចង់ប្រាប់ក្មេងនឹងឲ្យយល់បានយើងក៏ចាប់អានោះទៅបោកទៅជន់ទៅឲ្យឃើញពីការបាត់ថានោះពីដើមចុះទេយើងហៅថាដីអត់ទេពេលដែលប្រសាមពុទ្ធបង្កើតធម្មជាតិនឹងក៏ក្នុងបំណងចឹងដែរដើម្បីហៅប្រឆាំងមួយពួកយើងទេប៉ុន្តែមិនមែនលោកឲ្យយើងជាបុត្រជនរស់នៅមានអរំជាសាក់បីមិនចេញហ្នឹងរស់ក្នុងដំណើរអញ្ចឹងទេអង្គុយតែអញ្ចឹងឲ្យធ្វើខ្លួនអញ្ចឹងទេព្រោះបើឯងធ្វើខ្លួនអញ្ចឹងទេឯងនឹងងាប់ទាំងអស់គ្នានិយាយទៅស្ដាប់ឯងនឹងវេទនាទាំងអស់គ្នាហើយគ្មានចម្រើនដល់ស្អីសោះមកឥឡូវនិមន្តម៉ងទៀតចូលរួមអាត្មានឹងសួរលោកទៅឲ្យលោកជួយបកស្រាយថាមកនេះកណាតង្គមលោកគ្រូថ្វាយអបងដៃបានសលេងលើតិចបានសលេងលើតិចកណាកណាកណាសូមមកសក្ការថ្វាយអង្គមលោកគ្រូពីចម្ងាយចម្រើនពរញញោមពុទ្ធបរិស័ទទាំងអស់គ្នាចូលរួមបងថ្មមាន2អង្គហើយថ្មចង់ឲ្យលោកមានការចូលរួមចែកលេខតិចថ្មនឹងសួរលួនលោកចូលរួមបញ្ញុលហើយសូមណែនាំនេះសិនលោកបងផានលោកនៅសេមរៀបលោកក៏ជាអ្នកជួយពង្រត់ពង្រៀនបញ្ញុលអីដាក់នៅក្នុងក្រុមបងលោកបានចាំដែរអាត្មាចង់ឲ្យលោកជួយបញ្ញុលខ្លះឥឡូវចេះចាត់ទុកថាខ្ញុំកណាតំណាងឲ្យអ្នកចូលរួមក្នុងក្រុមនោះចង់ធ្វើការសាសួរបន្តិចថាដោយដែលបានលើកឡើងខាងដើមថាធម្មទេសនារបស់ព្រះសម្ពុទ្ធនោះមានទេខ្លះព្រះអង្គនិយាយពីរឿងមានអញមានគេណាគ្រូកាប៉ិនយ៉ាងម៉េចតថាគាត់ជាណាគេសារិបុត្រណាគេពីពុនជាណាទេផងនាងវិសាខាណាតបិទ្ធកសិថៃទេវតរអក្រក់ណាហើយនឹងឲ្យសិតតែជាសំនួនវោហាជាពាក្យជាសម្ដីដែលនិយាយថាមានសត្វមានបុគ្គលបន្តប្រកបហើយព្រះអង្គបាននិយាយពីអំពើល្អអំពើអាក្រក់របស់ពួកគេទៀតផង
ទេវតាធ្វើក្រក់ហ្នឹងមិនមែនតែឡើយនឹងទេកាលពីមុនក៏ចឹងដែរហើយនឹងតទៅទៀតផងអ្នកនេះធ្លាប់ធ្វើក្រក់ពីមុនមកអង្គលីមមានធ្លាប់និយាយអីហើយក្នុងពេលហ្នឹងធ្វើអីឥឡូវហ្នឹងយ៉ាងម៉េចហើយតាំងគាត់នេះណាសត្វតែជាពាក្យដែលបង្ហាញថាប្រសាមពុទ្ធបាននិយាយពីសខ្មៅលើលោកនឹងមែនដូចជាការប្រកាសអំពីពួកកសលធម៌ចឹងណាកម្មបត10និយាយពីសិលនិយាយពីទាននិយាយពីសមាធិនិយាយពីអំពើល្អនានាហើយប្រកាសពីផ្នែកធម៌ខ្លះថាជាបាបដូចជាការសម្លាប់សត្វគេប្របាញ់ឆក់លួចប្លន់គេប៉ះរំលោភប្រពន្ធកូនគេធ្វើបាបគេដោយប្រការនានាជាអំពើបាបហើយនឹងមានផលបែបពេចជួនប្រភេទហ្នឹងហៅឈ្មោះថាអីសំលួយសំលួយដែលខ្ញុំកណាសួរថាបើប្រសាមពុទ្ធព្រះអង្គជាអ្នកត្រាស់ដឹងអារម្មណ៍ជាប់ចម្ពាក់នៅក្នុងភាពជាសត្វបុគ្គលរបស់ព្រះអង្គលែងមានហើយហើយព្រះអង្គក៏ដឹងច្បាស់ដែរថាចង់ទិសដៅចង់ក្រោយការបង្រៀនគឺចង់បញ្ចប់នៃការបង្រៀនគឺធ្វើយ៉ាងណាឲ្យសត្វនោះផុសការជាប់ចម្ពាក់ដោយព្រះអង្គដែរឲ្យទិសដៅធំបំផុតគឺឲ្យសត្វលោកនោះរួចផុតពីការកើតចាស់ឈឺស្លាប់ប៉ុន្តែនៅក្រៅមូលហេតុអីបានជាព្រះអង្គត្រឡប់មកនិយាយពីមេរៀនដែរនិយាយពីពួកយើងនិយាយពីសនិយាយពីខ្មៅរហូតដល់ថាបើព្រះអង្គនិយាយពីសង្គមព្រះអង្គនិយាយពីប្រជានោះដឹកនាំពីធម៌អីមន្ត្រីនឹងត្រូវមានធ្វើអីគ្រូអាចារ្យទៅធ្វើអីខ្លះម៉ែទៅធ្វើអីខ្លះសំនួរដល់ស្រុកថាមិនក៏ព្រះអង្គមកត្រឡប់និយាយពីរឿងអញគេអញ្ចឹងតើវាមានប្រយោជន៍អីនៅក្នុងរឿងហ្នឹងឬយ៉ាងម៉េចសូមឲ្យជួយចូលរួមបកស្រាយតិចបើសិនបានមិនយល់ពីសំនួរអាចសួរវិញកណាអព្រះមុនមុននេះកណាអព្រះគុណច្រើនលោកម្ចាស់គ្រូស្ដាប់សំនួរបានហើយហើយមុននឹងចូលរួមឆ្លើយសំនួរសូមនមស្ការថ្វាយបង្គំលោកគ្រូដែលវាជាគ្រូដែលមានប្រវត្តិមានក្នុងទីនេះហើយចម្រើនពរញញុំពុទ្ធបរិស័ទទាំងអស់ហើយដោយលោកគ្រូបានណែនាំហើយខ្ញុំប្រកាសណាពលាភិក្ខុធម្មទេសាគង់នៅខេត្តសៀមរាបវត្តភ្នំសង្ហាហើយអញ្ចឹងមុននឹងចូលដល់ការឆ្លើយសំណួរសូមចូលរួមខាងដើមប្រធានបទនេះបន្តិចបានជាពុបហេតដែលយើងលើកប្រធានបទនេះមកដោយលោកគ្រូសម្ដែងថាតទៅវានឹងវល់ហើយណាវាអាចអញ្ចឹងមែនញញុំគឺអាចមែនខ្មែរស្ដាប់រឿងនឹងតាមដានរឿងនឹងមួយរយៈកាលដែរមិនបាត់បោះបង់ចោលទេគ្រាន់តែឃើញតម្រុយមានពាក្យមានវាទាក់លើកឡើងបែបនេះអាក៏តាមដានមើលនេះគឺជាគ្រោះថ្នាក់អាចង់ប្រាប់ថាជាគ្រោះថ្នាក់ទី1បើសិនណាជាសាសនាដតីនឹងយើងស្រួលទេថាព្រោះមិនមានពុតជាសាសនាដតីឬក៏ដូចជាឃឹមញុំឃឹមវាសនាអញ្ចឹងគិតដាច់ដលែកអញ្ចឹងយើងដឹងថាគិតខុសប៉ុន្តែមតិដែលលើកឡើងនេះស្ដៀងនឹងពុតនិយាយយោធមៈមុននិយាយនិយាយរឿងអស់អញអស់អីនិព្វានអីដែរប៉ុន្តែមិនមែនជាដំណើរត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងបញ្ញត្តិទេអញ្ចឹងការស្ដាប់ការយល់នៅមេរៀនដែលបានបង្រៀននេះយូរៗទៅធ្វើមនុស្សលែងគិតអីលែងគិតអីត្រឹមតែជាតម្រូវការរបស់ជីវិតនិងជាពាក្យប្រៀនប្រដៅរបស់គេត្រឹមតែជាតម្រូវការរបស់ជីវិតយើងចង់ផឹកស្រាចង់ធ្វើអីក៏ដោយណាចង់ផឹកស្រាចង់សប្បាយយ៉ាងម៉េចក៏ដោយប្រព្រឹត្តខុសប្តីប្រពន្ធសហៃស្មន់គ្នាយ៉ាងណាក៏ដោយត្រឹមតែជាតម្រូវការរបស់ជីវិតធម្មជាតិមកអញ្ចឹងបង្កើតមកអញ្ចឹងធម្មជាតិផលិតមកអញ្ចឹងហើយជាតម្រូវការរបស់ជីវិតអញ្ចឹងអ្នកណាក៏ត្រូវការអញ្ចឹងដែរអញ្ចឹងលេខមានច្បាប់លេខមានទម្លាប់អីអស់ហើយត្រឹមតែជាតម្រូវការរបស់ជីវិតអញ្ចឹងចង់សុបាយពេលណាក៏បានធ្វើអីពេលណាក៏បានលេខខ្វល់ពីអ្នកណាលេខខ្វល់ពីសង្គមអីទាំងមូលនេះគឺជាបញ្ហាដែលនឹងកើតឡើងអ្នកដែលចូលទៅដល់ការស្ដាប់នៅទិដ្ឋិនេះហើយគឺនឹងត្រូវយល់ដូចនេះអញ្ចឹងអាត្មាលើកឡើងខាងដើមអញ្ចឹងហើយអញ្ចឹងការសិក្សារបស់យើងត្រូវតែប្រយ័ត្នទៀងទាត់ជាមួយនឹងគម្ពីរក្បួនច្បាប់មានបត្រៃបៃដកជាគោលនៅក្នុងការសិក្សាអញ្ចឹងអាត្មាផ្ដើមខាងដើមប៉ុណ្ណេះហើយក៏ចូលមកដល់សំណួរលោកគ្រូបានសួរថា
ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងក្នុងលោកដំណើរនៃព្រះអង្គគឺដំណើរនៃការចេញចាកទុគឺឃើញដំណើរពិតរបស់ធម្មជាតិថាវាអត់មានសត្វបុគ្គលមានត្រឹមតែជាខន្ធធាតុវាថាខន្ធហ្នឹងគឺរូបអីហ្នឹងឯងណានាមធម៌និងរូបធម៌ឯងខន្ធធាតុហ្នឹងស្មើនឹងរូបធម៌និងនាមធម៌ប៉ុន្តែពេលខ្លះព្រះអង្គសម្ដែងជាខន្ធធាតុអីអញ្ចឹងទៅមានតែប៉ុណ្្នឹងទេអញ្ចឹងមិនបានព្រះអង្គមិនប្រលេងអស់ទៅឲ្យសត្វបុគ្គលលេងចាំបាច់បញ្ញត្តិនិយាយគ្នាធ្វើអីមិននិយាយថាត្រឹមតែជាខន្ធធាតុខន្ធធាតុខន្ធធាតុទៅលេងខ្វល់អីលេងខ្វល់សត្វបុគ្គលអីអញ្ចឹងទៅព្រោះដំណើរត្រាស់ដឹងគឺអញ្ចឹងដំណើរធម្មជាតិគឺអញ្ចឹងថាមិនអាចប្រព្រឹត្តទៅអញ្ចឹងបានទេមិនអាចប្រព្រឹត្តទៅអញ្ចឹងបានទេសួរថាមូលហេតុអ្វីបានមិនអាចប្រព្រឹត្តទៅអញ្ចឹងអញ្ចឹងបើសិនណាតែយើងនិយាយថាខន្ធថាធាតុថានាមធម៌និងរូបធម៌អញ្ចឹងញាតិញោមទាំង60នាក់នៅក្នុងបន្ទប់នេះក៏ជារូបធម៌នាមធម៌អាត្មាក៏ជារូបធម៌នាមធម៌អញ្ចឹងរូបធម៌ស្ដាប់រូបធម៌រូបធម៌និយាយរូបធម៌នាមធម៌អញ្ចឹងញាតិញោមមានកូននៅក្នុងផ្ទះក្រុមគ្រួសារញាតិញោមត្រូវទទួលខុសត្រូវប៉ុន្តែបើសិនយើងអត់បញ្ញត្តិអត់សន្មត់ដោយសម្មតិវោហាសន្មត់ថានេះជាកូននេះជាម្ដាយទេឲ្យឃើញត្រឹមតែជារូបធម៌និងនាមធម៌លេខស្ដាប់គ្នាចេញហើយកូនក៏ស្មើនឹងរូបធម៌និងនាមធម៌ម្ដាយឪពុកក៏ស្មើនឹងរូបធម៌និងនាមធម៌អញ្ចឹងលេងស្គាល់បាបបុណ្យគុណទោសលេងបដិបត្តិលេងធ្វើអីគ្នាទាំងអស់ចង់និយាយថាលេងគិតដល់គ្នាជួយគ្នាលេងគោរពគ្នាកើតដោយសារអីឯនោះក៏ត្រឹមតែជារូបធម៌និងនាមធម៌ខាងមេដាបៃដាក៏ត្រឹមតែជារូបធម៌និងនាមធម៌អញ្ចឹងគឺអត់អាចទៅរួចទេអត់អាចទៅរួចទេអញ្ចឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជាបញ្ញត្តិជាសម្មតិវោហានៅក្នុងការសន្មតអញ្ចឹងហេតុដែលឲ្យព្រះអង្គសម្ដែងនៃការសន្មតនេះកុំអោយច្រឡំសត្វច្រឡំកុំអោយសត្វច្រឡំថាត្រឹមតែជារូបធម៌ហើយនឹងនាមធម៌ឬក៏ខន្ធហើយនឹងធាតុអញ្ចឹងណាដើម្បីកុំអោយច្រឡំដូច្នោះអញ្ចឹងព្រះអង្គត្រូវសម្ដែងជាបញ្ញត្តិដើម្បីឲ្យសត្វទាំងឡាយនេះពាក្យថាសត្វទាំងឡាយគឺនាមធម៌និងរូបធម៌នឹងឯងយើងសន្មតទៅលើរូបធម៌និងនាមធម៌នោះថាជាសត្វជាបុគ្គលថាជាមនុស្សប្រុសជាមនុស្សស្រីជាមេដាជាបៃតាអមូលហេតុអ្វីបានត្រូវសន្មតថាដើម្បីឲ្យស្គាល់យើងសន្មតទៅលើរូបធម៌និងនាមធម៌នោះឯងថាជាមេដាបៃតាដើម្បីក្នុងការគោរពគ្នាទី1ណាដែលព្រះអង្គសម្ដែងនេះដើម្បីការគោរពគ្នាឲ្យមានហិរិនិងអតបៈឲ្យមានហិរិនិងអតបៈឲ្យចេះសេចក្តីខ្លាចបាបហើយនឹងធ្វើបាបកុំឲ្យធ្វើអំពើអាក្រក់ព្រោះអំពើអាក្រក់ជាហេតុនាំមនុស្សទុតោអញ្ចឹងទើបព្រះអង្គសម្ដែងយ៉ាងនេះដើម្បីសន្មតថាបុគ្គលនេះធ្វើអំពើអាក្រក់បុគ្គលនេះធ្វើទង្វើល្អបុគ្គលនេះមានហិរិបុគ្គលនេះមានអតបៈប៉ុន្តែសួរថាមានបុគ្គលមានអត់ថាអត់ទេបុគ្គលនឹងគឺគ្រាន់តែបញ្ញត្តិទៅលើបរមត្ថធម៌ប៉ុណ្ណោះបរមត្ថធម៌គឺនាមធម៌និងរូបធម៌នឹងឯងគឺបញ្ញត្តិចឹងបញ្ញត្តិទៅលើរូបធម៌និងនាមធម៌ប៉ុន្តែយើងអត់អាចលះបញ្ញត្តិចោលទេបើលះបញ្ញត្តិចោលគឺគ្មានសត្វបុគ្គលណាធ្វើទង្វើល្អធ្វើទង្វើអាក្រក់ទេយើងក៏មិនដឹងថាទង្វើល្អទង្វើអាក្រក់ការជួយសង្គ្រោះគ្នាដូចម្តេចក៏អត់មានដែរថាមូលហេតុអីព្រោះតែរូបធម៌នឹងនាមធម៌រូបធម៌នឹងនាមធម៌ដំណើរពិតរបស់ធម្មជាតិរូបធម៌នឹងនាមធម៌ដំណើរពិតរបស់ធម្មជាតិអញ្ចឹងបើសិនតែយើងនិយាយដូច្នោះយើងបញ្ញត្តិហៅគ្នាដូច្នោះគឺមិនអាចទៅរួចទេអត់អាចទៅរួចទេអញ្ចឹងដើម្បីឲ្យទៅរួចយមអាចត្រូវតែបញ្ញត្តិថាជាសត្វជាបុគ្គលមនុស្សប្រុសស្រីមេដាបៃតាបញ្ញត្តិទៅលើរូបធម៌និងនាមធម៌នឹងឯងអញ្ចឹងដើម្បីឲ្យស្គាល់ថាបុគ្គលនេះចេះធ្វើល្អចេះធ្វើអាក្រក់ដើម្បីថាសត្វមានកម្មជារបស់ខ្លួនមួយទៀតថាសត្វមានកម្មជារបស់ខ្លួនអ្នកណាធ្វើទង្វើល្អបានផលមកល្អអ្នកណាធ្វើទង្វើអាក្រក់បានផលមកអាក្រក់
បើសិនជាយើងនិយាយតែពីខណ្ឌហើយនឹងធាតឬក៏រូបធននឹងនាមធัวអញ្ចឹងអត់ដឹងថាអ្នកណាធ្វើអីផងអត់ដឹងថាអ្នកណាធ្វើល្អអ្នកណាធ្វើអាក្រក់អីផងព្រោះអីជារូបធននឹងនាមធัวអញ្ចឹងអត់អាចយកបរមត្តមកប្រើទេអញ្ចឹងត្រូវតែយកបញ្ញត្តិមកប្រើដើម្បីឲ្យស្គាល់ថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនអត់ដែលយើងជួបរឿងក្នុងជីវិតរូស៊ីមិនមានបានរូស៊ីអត់បានណាអត់លំបាកត្រូវគេរឹតជិនត្រូវគេទៅទន្ទ្រានត្រូវគេរឹបអូសគេយកដៃយកផ្ទះយកអីចដើមថាមកពីអ្នកឯងមានកម្មក្នុងទីនេះទីអីអ្នកឯងមិនអភិវឌ្ឍខ្លួនសាងកម្មឲ្យខ្លាយជាបណ្ឌិតញាតិញោមប្រឹងប្រែងធ្វើកម្មឲ្យខ្លាយជាអ្នកចេះច្បាប់អ្នករៀនច្បាប់មកសួរថាមានអ្នកណាមកហ៊ានមកទទួលមករឹបអូសមកប្លន់យកដៃញាតិញោមអត់ថាអត់មានទេប៉ុន្តែមកសារយើងល្ងងយើងមិនបានប្រព្រឹត្តកម្មដែលនាំឲ្យឆ្លាតយើងប្រព្រឹត្តកម្មដែលនាំឲ្យល្ងងអញ្ចឹងព្រោះតែការមិនសិក្សារៀនសូត្រការមិនខ្វល់ពីសង្គមរបស់យើងនេះឯងកម្មរបស់នេះឯងធ្វើនេះឯងទើបត្រូវគេរឹតជិនយកដៃទន្ទ្រានយកផ្ទះអញ្ចឹងនេះទើបព្រះអង្គសម្ដែងជាបញ្ញត្តិថាបុគ្គលនេះត្រូវគេរឹតជិនយកផ្ទះគេរំលោភផ្ទះថាមកវាអីមកវាកម្មរបស់អ្នកនឹងកម្មយ៉ាងម៉េចមិនប្រឹងប្រែងសិក្សារៀនសូត្រទេមិនប្រឹងប្រែងធ្វើជាអ្នកចេះដឹងមានការងារអីត្រឹមត្រូវទេនៅល្ងងមិនខ្វល់អាកម្មមិនខ្វល់នឹងឯងទើបគេត្រូវគេយកអញ្ចឹងអានឹងទើបសម្ដែងបញ្ញត្តិបានណាបើសិនមិនអញ្ចឹងទេរូបធัวនាមធัวទៅយកដៃរូបធัวនាមធัวយើងស្ដាប់គ្នាបានអត់អ្នកណាជារូបធัวនេះនោះក៏រូបធัวនេះនោះក៏នាមធัวនេះក៏នាមធัวនេះនោះក៏នាមធัวអញ្ចឹងរូបធัวនាមធัวទៅយកនាមទៅយករូបធัวរឿងដៃរឿងផ្ទះនឹងជារូបធัวអញ្ចឹងរូបធัวនាមធัวទៅប្លន់យកដៃទៅប្លន់យករូបធัวពីរូបធัวនាមធัวអញ្ចឹងអត់អាចស្ដាប់គ្នាយល់ទេបើនិយាយដូចញោមម្នាក់ហ្នឹងអត់និយាយគ្នាយល់ទេអត់ដឹងណាល្អអាក្រក់ទេអញ្ចឹងទើបព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជាសម្មតិវោហាជាបញ្ញត្តិដើម្បីឲ្យយើងស្គាល់ថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនពាក្យថាកម្មរបស់ខ្លួនដែលធម្មបានអធិប្បាយអញ្ចឹងហើយមួយទៀតដែលសម្ដែងចំពោះការងារជារបស់ខ្លួនណាការងារជារបស់ខ្លួនណាកិច្ចការទាំងឡាយដែលត្រូវធ្វើហ្នឹងការងារជារបស់ខ្លួនកាតព្វកិច្ចទូនីតិជាមេដាត្រូវមានកាតព្វកិច្ចយ៉ាងម៉េចត្រូវមានការងារយ៉ាងម៉េចជាកូនត្រូវមានកាតព្វកិច្ចយ៉ាងម៉េចជាសិស្សត្រូវមានកាតព្វកិច្ចយ៉ាងម៉េចអញ្ចឹងការងារជារបស់ខ្លួនហ្នឹងឯងអញ្ចឹងត្រូវសន្មតថាបុគ្គលនេះត្រូវធ្វើការងារនេះអ្នកនេះត្រូវធ្វើការងារនេះអញ្ចឹងមិនមែនថាខណ្ឌធាតរូបធัวនាមធัวអាការងារនោះក៏ជានាមជារូបធัวរូបធัวនាមធัวរូបធัวនាមធัวនិយាយស្ដាប់គ្នាអត់បានទេអញ្ចឹងទៅព្រះអង្គសម្ដែងជាបញ្ញត្តិដើម្បីឲ្យយល់ថាសត្វទាំងឡាយនេះបុគ្គលនេះមានហេរិនិងអតបៈខ្លាចបាបខ្មាសបាបធ្វើទង្វើអាក្រក់ធ្វើទង្វើល្អនេះមានកម្មជារបស់ខ្លួនកម្មជារបស់ខ្លួននឹងគឺកម្មបច្ចុប្បន្នផងកម្មពីមុនផងដើម្បីសម្ដែងអំពីការងារថាត្រូវធ្វើអ្នកឯងត្រូវធ្វើការងារនេះជាគ្រូបង្រៀនជាគ្រូពេទ្យអញ្ចឹងទៅបុគ្គលនេះជាមានការងារនេះបុគ្គលនេះជាសាមណៈអញ្ចឹងត្រូវសម្ដែងអញ្ចឹងសម្ដែងថាដើម្បីបើសិនតែនៅក្នុងដំណើរនៃធម្មជាតិដែរអាត្មាលើកដំណើរនៃធម្មជាតិដែរបុគ្គលដែលសម្លាប់មេដាបៃដាត្រូវធ្លាក់ទៅអនន្តរកម្មនឹងគឺជាដំណើរពិតរបស់ធម្មជាតិអត់មានអ្នកណាធ្វើឲ្យទេអត់មានព្រះអ្នកកំណត់ទេជាដំណើរពិតរបស់ធម្មជាតិថាត្រូវតែអញ្ចឹងអញ្ចឹងបើសិនតែមិនសម្ដែងបញ្ញត្តិទេអញ្ចឹងបានន័យថារូបធัวនិងនាមធัวផ្ដាច់បង់ជីវិតរូបធัวនិងនាមធัวអញ្ចឹងយើងអត់ដឹងថាអ្នកណាសម្លាប់មេដាអ្នកណាសម្លាប់បៃដាទេអញ្ចឹងការសម្ដែងនេះសម្ដែងដើម្បីឲ្យបុគ្គលដឹងថានេះអ្នកដែលបង្កើតយើងជាឈ្មោះថាជាមេដាឈ្មោះថាជាបៃតាអ្នកណាទៅផ្ដាច់បងជីវិតបុគ្គលពីពូនេះ
និងឈ្មោះថាត្រអនន្តរយកម្មអញ្ចឹងបើសិនតែយើងនិយាយថារូបធម៌និងនាមធម៌អត់កំណត់ថាមេដានិងបៃតាអ្នកសម្លាប់មេដាត្រូវអនន្តរយកម្មទេកំណត់ថារូបធម៌និងនាមធម៌អញ្ចឹងបុគ្គលផ្ដាច់បងជីវិតមេដាបៃតាគឺត្រឹមតែជារូបធម៌និងនាមធម៌ឃើញទេអញ្ចឹងធ្វើឲ្យបុគ្គលអាចថាផ្ដាច់បងជីវិតមេដានិងបៃតាទៀតត្រអនន្តរយកម្មបាត់ថាមូលហេតុអ្វីបានត្រូវជាអត់ដឹងផងអត់ដឹងថាសម្លាប់អ្នកណាផងព្រោះតែជារូបធម៌និងនាមធម៌ប៉ុន្តែអាការផ្ដាច់បងអ្នកដែលបង្កើតជីវិតមកនេះឈ្មោះថាជាទំនើបិទ្ធរបស់ធម្មជាតិវាជាទំនើបិទ្ធរបស់ធម្មជាតិដែលវាត្រតតអនន្តរកម្មនឹងវាជាប្រក្រដីរបស់ធម្មៈជាទំនើបិទ្ធរបស់ធម្មជាតិវាត្រតតែអញ្ចឹងអត់មានអ្នកណាអោយអញ្ចឹងត្រូវកំណត់សន្និមត់ថាមានណាបៃតានេះស្ដាប់សម្លាប់អត់បានទេផ្ដាច់បងជីវិតអត់បានទេអ្នកណាផ្ដាច់បងជីវិតត្រូវទៅអនន្តរកម្មអញ្ចឹងទៅត្រូវសម្ដែងបញ្ញត្តិអញ្ចឹងឡើងអោសម្ដែងព្រមវិហារធម៌4អោព្រមវិហារធម៌4ក៏ជាមេត្តាករុណាមុទិតាឧបេក្ខាក៏ជានាមធម៌ទាំងអស់អញ្ចឹងបើសិនតែយើងអត់សម្ដែងបញ្ញត្តិទេអញ្ចឹងអត់ដឹងថាអ្នកណាមានព្រមវិហារធម៌ទេអ្នកណាមានមេត្តាចេះអាណិតសណ្ដោសគេអោបើអ្នកណាចេះមានករុណាការស្រឡាញ់ការរាប់អានមុទិតាភាពជាកណ្ដាលនៅក្នុងបុគ្គលទូទៅមេត្តាព្រមវិហារធម៌4ណាបើសិនតែយើងមិនសម្ដែងជាបញ្ញត្តិទេអត់ដឹងទេដឹងតែព្រមវិហារធម៌4នាមធម៌អញ្ចឹងយើងអត់ដឹងថាអ្នកណាមានព្រមវិហារធម៌ទេប៉ុន្តែបើយើងសម្ដែងជាបញ្ញត្តិថាអ្នកមេដាបៃតាតែងមានព្រមវិហារធម៌មកលើកូនប្រុសស្រីសូម្បីតែគ្រូបាអាចារ្យក៏តែងតែមានព្រមវិហារធម៌មកលើកូនប្រុសស្រីមកលើសិស្សប្រុសស្រីអញ្ចឹងបានន័យថាបុគ្គលនោះធ្វើទង្វើនេះបុគ្គលនោះដែលតែងតែមានការរាប់អានការអាណិតការស្រឡាញ់ការយកចិត្តទុកដាក់ការត្រេកអរចំពោះសក្តិល្អរបស់អ្នកដទៃនេះជាព្រមវិហារធម៌អញ្ចឹងទើបទ្រង់សម្ដែងជាបញ្ញត្តិថាសត្វបុគ្គលដើម្បីឲ្យដឹងថាអ្នកនេះចេះធ្វើព្រមវិហារធម៌បើសិនតែអត់សម្ដែងបញ្ញត្តិអញ្ចឹងទេរូបធម៌នាមធម៌រូបធម៌និងនាមធម៌តែប៉ុណ្្នឹងដូចគិតលើកឡើងអញ្ចឹងថាអត់មានអីទេជាធ្វើជាដំណើរធម្មជាតិអញ្ចឹងលែងខ្វល់ហើយលែងធ្វើអីហើយតែចិត្តអញចង់យ៉ាងម៉េចគឺអញ្ចឹងហើយចិត្តអញចង់សុបាយចង់មើលរឿងភាកចង់ដើរលេងស៊ីសុបាយស៊ីផឹកអីយ៉ាងណាមិនខ្វល់ពីរឿងអ្នកដតីយ៉ាងណាអានោះវាជារឿងរបស់អញព្រោះអីវាជាដំណើរធម្មជាតិអញ្ចឹងអត់អាចទៅរួចអញ្ចឹងទេអញ្ចឹងបានអញ្ចឹងព្រះសម្មាសម្ពុទ្ធសម្ដែងអំពីការធ្វើសក្តិល្អការធ្វើសក្តិល្អតិខណវសុទ្ធិថាអ្នកដែលមានសិលអ្នកដែលមានសិលអ្នកដែលប្រព្រឹត្តល្អអ្នកញោមរក្សាសិល5នេះគឺគេអាចធ្វើទៀនបានកាលណាបើបុគ្គលញញោមបុគ្គលនោះបុគ្គលកបុគ្គលខរក្សាសិល5ហើយយើងក៏រក្សាសិលពេលដែលយើងចេះចែករំលែកអុយអុយគ្នាឈ្មោះថាធ្វើសិកតិខណវសុទ្ធិសិកដៃបរិសុទ្ធទាំងពីរព្រោះខ្លួននោះក៏ជាអ្នកមិនប្រព្រឹត្តអាក្រក់អ្នកអោយក៏មិនប្រព្រឹត្តអាក្រក់អ្នកទទួលក៏មិនប្រព្រឹត្តអាក្រក់នឹងគឺឈ្មោះថាតិខណវសុទ្ធិអញ្ចឹងបើសិនតែយើងអត់សម្ដែងបញ្ញត្តិទេខន្ធធាតុរូបធម៌នេះមធัวតរែលហ្នឹងឯងអត់មានស្គិលថាប្រុសស្រីអ្នកណាធ្វើល្អធ្វើអាក្រក់អីក៏អត់ដឹងអ្នកណាមានសិលនឹងមិនមានសិលក៏អត់ដឹងដឹងត្រឹមតែជារូបធម៌នេះមធัวអញ្ចឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងបញ្ញត្តិសម្បតិវោហារឡើងហើយមួយទៀតគឺដើម្បីទ្រង់សម្ដែងការលះសម្បតិក្នុងលោកមិនលះសម្បតិក្នុងលោកញាតិញោមអញ្ចឹងក្នុងលោកនេះដាច់ខាតមិនអាចលះសម្បតិបានទេអត់អាចលះសម្បតិគឺការសន្និមត់បានទេបើសិនណាតែតំណើធម្មជាតិពិតគឺត្រឹមតែរូបធម៌នឹងនាមធម៌នឹងឯងឬក៏យើងហៅមួយទៀតថាជាបរមត្តឬក៏ភាសាវេវចនៈភាសាបច្ចេកទេសគេថាខន្ធធាតុអញ្ចឹងតែប៉ុណ្្នឹងទេអ្វីនៅក្នុងលោកនេះ
ដូចជាដើមឈើមួយដើមអញ្ចឹងទៅវាមានដៃទឹកភ្លើងខ្យល់វាមានក្លិនដើមឈើវាមានក្លិនវាមានពណ៌វាមានរសជាតិវាមានវីតាមីននៅក្នុងដើមឈើហ្នឹងប៉ុណ្ណឹងក្លិនរស់អូជាវាមានប៉ុណ្ណឹងប៉ុន្តែគេហៅថាវិនិភោគរូបអញ្ចឹងទៅណាជារូបធម៌អញ្ចឹងទៅប៉ុន្តែបើសិនតែយើងសំដែងទៅរូបធម៌នឹងនាមធម៌អញ្ចឹងយើងត្រូវលះបញ្ញត្តិឯងលះបញ្ញត្តិក្នុងលោកតើលះបញ្ញត្តិក្នុងលោកលែងស្គាល់គ្នាហើយលែងកំណត់ដឹងថានេះដើមឈើនេះផ្ទះនេះសំែងហើយអញ្ចឹងដើម្បីមិនអោយលះសម្បត្តិក្នុងលោកទើបព្រះសម្មាសម្ពុទ្ធត្រូវតែសំដែងអត្រូវតែសំដែងអញ្ចឹងណាហើយមួយទៀតបើសិនតែថារូបធម៌នាមធម៌មិនខ្វះបាបយើងដឹងថាបុគ្គលណាអត់អរូបធម៌នាមធម៌កាត់ដៃកាត់មេដៃកាត់ម្រាមដៃ999ដែលជាតួអង្គលីមៀលណាអង្គលីមៀលរូបធម៌នឹងនាមធម៌ដែរអញ្ចឹងបើគេនិយាយថារូបធម៌នឹងនាមធម៌អញ្ចឹងអ្នកស្ដាប់ហ្នឹងអត់ដឹងថារូបធម៌នាមធម៌ណាទេព្រោះអញក៏រូបធម៌នាមធម៌សពសัตว์ដែលមានជីវិតក្នុងលោកនេះក៏រូបធម៌នឹងនាមធម៌អញ្ចឹងអត់ដឹងទេអញ្ចឹងអត់ដឹងថាអ្នកណាសម្លាប់អ្នកណាទេអញ្ចឹងបានត្រូវបញ្ញត្តិអញ្ចឹងទោះបីជាតំណើនៃធម្មជាតិមានតែរូបធម៌និងនាមធម៌ឬត្រឹមតែជាបរមត្តក៏ដោយទើប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គត្រូវតែសម្ដែងបញ្ញត្តិដើម្បីឲ្យដឹងថាសត្វនេះធ្វើល្អធ្វើអាក្រក់មានហិរិនិងអតបៈនឹងមួយដើម្បីសម្ដែងថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនអ្នកឯងធ្វើកម្មមិនល្អត្រូវជាប់គុកនឹងឯងអ្នកឯងទៅលួចទៅឆក់ប្លន់គេត្រូវជាប់គុកអ្នកឯងមិនខ្វល់ពីស្រុកពីទេពីនយោបាយជនជាតិដតីជាតិសាសន៍ដតីគេមកខ្វល់ជំនួសអានឹងជារឿងកម្មរបស់អ្នកឯងអញ្ចឹងវាត្រូវបញ្ញត្តិអញ្ចឹងដើម្បីដឹងអត់មានខន្ធាទេដើម្បីសម្ដែងថាសត្វមានកម្មជារបស់ខ្លួនការងារជារបស់ខ្លួនណាពីគ្រូបង្រៀនជាពេទ្យជាអីអញ្ចឹងទៅដើម្បីសម្ដែងអនន្តរកម្មថាបើសិនយើងអត់សម្ដែងថាសម្លាប់មេដានិងសម្លាប់បៃតាបើយើងអត់បញ្ញត្តិទៅលើមេដានិងបៃតាថាបុគ្គលសម្លាប់ត្រូវអនន្តរកម្មទេអញ្ចឹងបុគ្គលនឹងគឺសម្លាប់ខន្ធាផ្ដាច់បងខន្ធាអញ្ចឹងទៅបើជួនជាត្រូវមេដាបៃតាគឺត្រូវអនន្តរកម្មហើយអញ្ចឹងទើបសម្ដែងថាមេដាបៃតាជាបុគ្គលដែលសម្លាប់ហើយត្រូវអនន្តរកម្មអាត្មាលើកមកទី2ណាអនន្តរកម្ម5អញ្ចឹងដើម្បីឲ្យដឹងបើសិនមិនសម្ដែងបញ្ញត្តិទេគឺប្រកបណាស់ថាតំណើធម្មជាតិដែលផ្ដាច់បងជីវតិនត្រីរបស់មេដាបៃតានឹងទៅកើតក្នុងបាយភូមិនិងអវច័យដើម្បីសម្ដែងព្រមវិហារធម៌គឺត្រូវមានមេត្តាករណាអញ្ចឹងណាថាសត្វនេះចេះមានមេត្តាករណាលោកគ្រូអ្នកគ្រូជាអ្នកមានមេត្តាករណាមេដាបៃតាមានករណាចំពោះកូនដើម្បីសម្ដែងដល់ហៅថាការនឹករលឹកដល់ជាតិណោដល់ពជាដកណោព្រះអង្គធ្លាប់កើតជាវេស្សន្តរព្រះអង្គធ្លាប់កើតក្នុងកំណើតវិធូរៈបណ្ឌិតព្រះអង្គធ្លាប់កើតជាមហោសថអញ្ចឹងបើសិនតែយើងថាខន្ធធាតឲ្យទានតម្រៃបច្ច័យនីកេនបច្ច័យនីកេនគឺខន្ធធាតដែរអញ្ចឹងឲ្យខន្ធធាតឲ្យខន្ធធាតញញុំស្ដាប់គ្នាយល់អត់អញ្ចឹងអត់អាចយល់ទេអញ្ចឹងទៅព្រះអង្គសម្ដែងថាព្រះវេស្សន្តរឲ្យទានតម្រៃបច្ច័យនីកេនទៅដល់ព្រាមឲ្យកូនជារីក្រស្នាទៅដល់ព្រាមជូរជក់អញ្ចឹងដើម្បីអីដើម្បីបើសិនតែយើងមិនសម្ដែងអញ្ចឹងទេថាក្នុងអតីតមានខន្ធធាតឲ្យខន្ធធាតទៅព្រាមអញ្ចឹងញញស្ដាប់យល់អត់ព្រាមនោះក៏ខន្ធធាតអត់យល់ទេអញ្ចឹងដើម្បីសម្ដែងបញ្ញត្តិឬក៏ពុពេនិវេសានុសតិញាតការរលឹកជាតិនៅក្នុងពជាដកទាំងឡាយដែលព្រះអង្គត្រូវលើកឡើងហើយដើម្បីសម្ដែងដល់តក្កណាវិសុទ្ធិនឹងឯងគឺសក្តិបរិសុទ្ធហើយមួយទៀតទ្រង់នឹងមិនត្រូវលះបញ្ញត្តិក្នុងលោកទើបព្រះអង្គសម្ដែងជាសត្វជាបុគ្គលមានអ្នកនេះមានអ្នកនោះគឺជាការបញ្ញត្តិទៅលើខន្ធធាតនឹងឯងប៉ុន្តែมันអាចប្រើខន្ធធាតតែម្យ៉ាងมันអាចនិយាយទៅរឿងខន្ធធាតតែម្យ៉ាងទេព្រោះអត់អាចស្ដាប់គ្នាបានអត់អាចយល់គ្នាបានអញ្ចឹងគឺมันអាចប្រព្រឹត្តទៅបានទេ
អញ្ចឹងខ្ញុំកណាបន្ថែមសេចក្តីរៀងញោមបន្តិចមានប្រមាណប៉ុណ្ណេះចង់បញ្ជាក់ទៅខាងដើមវិញញាតិញោមត្រូវប្រយ័ត្នចំពោះការសិក្សាណាញោមត្រូវយល់មកផ្ទៀងផ្ទាត់អត់អាចសិក្សាយល់សិក្សាយល់បានតាមតែម្យ៉ាងទេដូចសំនេររបស់ឬក៏សំឡេងដែលយើងខ្ញុំជួយក្នុងក្រុមហ្នឹងសំឡេងហ្នឹងគ្រោះថ្នាក់ណាតែយកចូលហើយគឺមិនអាចចេញវិញបានទេមិនអាចយល់អ្នកដតីចូលទេអត់អាចស្ដាប់អ្នកដតីចូលទេនឹងវាជារឿងគ្រោះថ្នាក់បានថាត្រូវលើកប្រធានបទនេះឡើងអញ្ចឹងខ្ញុំកណាចូលរួមមានប្រមាណប៉ុណ្ណេះសម្រាប់ពេលនេះខ្វះខាតយ៉ាងណាមានលោកគ្រូជាប្រធានជាមូលហើយក៏បើមានសំណួរអីចង់ដេញដោសាក់សួរយ៉ាងណាសម្រាប់ខ្ញុំបរិះករណីឆ្លើយក៏សូមរិទ្ធិនិមន្តញ៉ៃនញោមគ្រប់គ្នាបានបងថាទៀតថ្មចូលរួមជួយបន្ថែមឲ្យញោមគិតបែបនេះទើបងាយទើបគិតបែបនេះទើបនឿយញោមសម័យបើសិនបើពួកយើងនៅក្នុងពេលហ្នឹងណាស្រាប់ទៅទទួលយកកំណត់នឹងហើយស្រាប់ទៅធ្វើខ្លួនថាតាប៉ិតអាចអត់មានផងអត់មានតួអញផងគេក៏អត់មានដែរនៅពេលនោះកែវភ្នែករបស់ញោមសម្លឹងទៅអ្វីៗគ្រប់យ៉ាងស្រាប់តែឃើញដូចដើមឈើដើមព្រៃមនុស្សគ្រប់គ្នានោះណាធ្លាប់មានគ្រូធ្លាប់មានអាចារ្យមានម៉ែមានឪមានបងមានប្អូនធ្លាប់តែចេះកាយឯងពីមុនអញ្ចឹងណាតែក្រោយមកដោយកំណត់ថាការប៉ិតអញ្ចឹងទេវែងវែងទៅមិនឃើញមានអញមានគេមែនវៃឃើញតែធွာឃើញតែអីអញ្ចឹងសារញោមសម្លឹងទៅមនុស្សជុំវិញខ្លួនថាដូចដើមឈើញោមឥឡូវបង្កើតជាបញ្ហាថាចុះបើបើម្នាក់តែធ្វើបាបម្នាក់តែយើងជួយទេបាទហើយអញ្ចឹងក៏ត្រូវតែជួយយើងសួរជួយស្អីជួយស្អីហែងនេះឯងឃើញដើមឈើដួលសកដើមឈើនឹងឯងឈឺឆ្អាលប្រហែលអីអូថោះដើមឈើបាក់សកដើមឈើអូយដើមឈើដែរត្រូវបានគេដួលសកហ្នឹងយើងឈឺចាប់គួរអាណិតណាយើងអាចទ្រាំបានទេជួយវាទៅញោមអារម្មណ៍បែបហ្នឹងវាទាស់តែយើងនឹងប្រកាន់ថានំសាប់ទៅញោមអូថោះបើម្នាក់ជន់កម្នាក់នៅមុខយើងហើយយើងអ្នកជួយបានណាយើងអាណិតណាមកវិញញោមសង្កល់ថាសាប់ដែរត្រូវបានគេជន់ជាសាប់ទៅហើយយើងក៏សាច់ដែរណាមកពីយើងសង្កល់អញ្ចឹងហើយមកពីអារម្មណ៍យើងប្រាប់ថាអញ្ចឹងអូសាច់រងគ្រោះមានគេធ្វើបាបករណាមេត្តាកើតឡើងយូរការជួយចាស់ខាត់ការចែកម្លែកការជួយការជ្រុំវាកើតឡើងវាលោកតែយើងហ្នឹងទទួលស្គាល់សាច់ហ្នឹងដោយអារម្មណ៍ពិតថាសាច់ណែបានយើងរត់ខ្ញុំដូចខ្ញុំធ្លាប់ឃើញពលរដ្ឋយើងណាដែលក្រអញ្ចឹងឥឡូវខ្ញុំដើរតាមស្មោលខ្ញុំឃើញអ្នកក្រខ្ញុំមិនឃើញដុំឈើទេណាខ្ញុំឃើញដែរអារម្មណ៍ថាសាច់ហ្នឹងអត់បាយស៊ីវេទនីហ្មងអញស៊ីផងដេកលើពោកផងនៅតែមិនស្រួលចុះគ្នាជាតែគិតអញ្ចឹងអានោះនៅមិនសក់ទើបចែកដែរញោមញោមឃើញពលរដ្ឋក្នុងស្រុកយើងកើតបញ្ហាឯងដែលញោមខំជួយរហូតដល់ជីវិតទៅលះបង់ក៏ព្រោះទទួលស្គាល់ថាសាស្ត្រហ្នឹងហ៎អញ្ចឹងញោមសម័យមើលបើញឹកក្នុងអារម្មណ៍របស់ញោមគ្រប់គ្នាសោះបើឃើញថាទេដូចតែថ្មដូចតែប្រៃអញ្ចឹងនៅក្នុងពេលនោះគុណទោសទាំងឡាយលែងមានហើយសេចក្តីព្យាយាមក៏លែងមានជាតែព្យាយាមអភិវឌ្ឍខ្លួនអភិវឌ្ឍអីគេអភិវឌ្ឍបាក់ត្បៃធៀបហ្នឹងអភិវឌ្ឍទឹកដីភ្លើងខ្យល់ខ្លួនឯងហ្នឹងឯងគត់គង់ទៅអីឯងខំឆែធួនទៅអីឯងប្រឹងប្រែងទៅអីឯងរៀនសូត្រទៅអីឯងធ្វើផ្ទះធ្វើតបែងទៅអីឯងខំហើយឯងពាក់អាវទៅខ្លាច់មុខខំហើយគិតហ្នឹងទៅអីជាពិសេសអាអ្នកនិយាយហ្នឹងអ្នកនាំមុខនិយាយថាទេកម្មពុទ្ធទៅមានទេមានតធទេមានល្អមានអក្រក់ណានេះឯងនិយាយចឹងឯងគួរនាំមុខគេទៅឯងអនុវត្តឲ្យខ្ញុំមើលគឺគួរតែអនុវត្តថាសំបីតារូបរាងកាយរបស់អ្នកឯងអ្នកឯងគួរមិនគួរគិតគូនអ្វីគុតគង់វាដែរគួរធัวទេនំណាបើអ្នកឯងមានអរំគុតគង់វាមានន័យថាម៉េចវាមានថាអ្នកឯងហ្នឹងសម្គាល់ថាខ្លួនឯងជាសត្វឲ្យវាមិនអាច
ទទួលយកទុកបានទេស្រឡាញ់សុខយកមកប្រសិនបើយើងស្រឡាញ់មនុស្សពាត់ជំនាញខ្លួនយើងឲ្យឃើញត្រឹមតែដើមឈើដើមព្រៃដូចតាតាក្នុងថាណាមនុស្សម្នាក់ធ្វើបាបម្នាក់ញុបជួយទេបើញុំថាខ្ញុំនៅតែជួយសួរជួយប្រហែលអីជួយទៅអីឯងនឹងឃើញដើមឈើដួលសកតគ្នាហ្នឹងឯងឈឺចាប់ណាស់ណែឥឡូវបើសង្គមមួយសាប់មានម្នាក់ហ្នឹងកាន់កបិតដើរអាកកគេខ្វោកខ្វោកបោកតាមពុំប្រមូលទ្រព្យដាក់អទេចាប់ប្រពន្ធកូនគេយកទៅផ្ទះសំលូទៅថាអ្នកនឹងខុសមិននឹងខុសកើតយើងរកសន្តានឹងខុសទេឯងថោកដូចយើងយកដីបុកដីហ្នឹងណាយើងយកឈើបុកឈើហ្នឹងគេថាយើងយកទឹកទៅទឹកថ្មទឹកទឹកសមុទ្របោកថ្មក្រាំងក្រាំងក្រាំងបែកបែកថ្មប្រៃបែកទឹកប្រៃចេះជាទូជីបីទេខ្ញុំចេះជាទូជីបីទេអង្គើមានមានអត់អ្នករងគ្រោះមានអត់យន្តធម៌យន្តធម៌មានអត់តើអង្គើហ្នឹងជាទីតាំងឲ្យយើងដាក់កើតអត់យកដើរទៅមុខសមុទ្រខ្ញុំឃើញទឹកសមុទ្រហ្នឹងបោកទៅលើថ្មហ្នឹងខ្ញុំមកដាក់ថ្មនៅស្រុកចឹងហ្នឹងមិនក៏យើងនៅដាក់ថ្មស្រុកចឹងខ្ញុំឃើញដើមឈើដួលតាមថ្នល់ខ្ញុំមកដាក់ដើមឈើចឹងហ្នឹងខ្ញុំបើកឡាននៅថ្នល់ឡានរបស់ខ្ញុំកាន់លើថ្នល់ជាតិខ្ញុំអាណិតអុយអុយចឹងខ្ញុំអាណិតទ្រាំបាទអូអត់ឯងសោះមានអត់ខ្ញុំយកចង់ដែរណាកាលណាយើងទទួលប្រងដោយចិត្តថាសត្វរស់មានទេអត់មានសត្វបុគ្គលទេតែបើគាត់យើងអនុវត្តបែបហ្នឹងអឺបើកាលណាកើតអីកើតតែអាចជុំស្រ័យដល់ទីគាត់ដាក់គ្នាជុំចិត្តងប់ហ្នឹងឯងយកមកជាទីតាំងសង្កលអើយនេះសម្រាប់នេះគឺជាសលេងណាអូអាតួយំនោះអាតួតធៈនោះអានោះតួដីធម្មជាតិវាតាំងចឹងអញនេះតួលឺណាតជានេះតួត្រង់ត្រង់លឺសម្រាប់ឆ្លងកាត់ចិត្តអញដែលទៅដឹងរឿងហ្នឹងគាត់ចិត្តតែធម្មជាតិវាតាំងចឹងហើយដាក់ភ័យទៅបាត់ញោមសម័យមនុស្សបានម្នាក់ទីញ៉ែដែរតែធ្វើចឹងទៅដល់មើលចុះមកប្រទេសទាំងតាមវងតាមវាយដូចវងគោតាមនោះនេះអរវត្តចឹងគាត់ថាមនុស្សមកក្រំទៅជាចឹងសូមថាអង្គើល្អនៅអង្គើក្រក្នុងសង្គមមានណាកាត់ចាស់ខ្ញុំគិតថាផលបើថាតាមបំងនាំនេះធ្វើអញ្ចឹងឧទោសធ្វើអញ្ចឹងចង់ណាបើរៀននៅយូបានបំងធំណាណារៀបចំណាជួយណាជំរះណាសង្គ្រោះណាជាគ្រូណាជាអាចារ្យណាគ្រប់ណាហើយពេលបែបមកខាងជន់មកខាងធ្វើបាបមកខាងគួរយប់នោះតាមមកខាងទៀតឃើញតែជាតោគួរជឿឆ្អាលនេះគួរជួយទេរួមទាំងតួខ្លួនឯងនឹងសោតើមានក្តីខ្នះខ្នែងជាយាបដល់ត្រូវធ្វើមិនធ្វើមិនទេតែខៃកន្លែងនេះមិនទាន់គ្រប់គ្រាន់ទេត្រូវបន្ថែមទៀតមានអញ្ចឹងហើយយើងមើលអតីតកាលរបស់ប្រពន្ធទាំងកាលរបស់អង្គមិនទាន់តាស់ដឹងថាកាលរបស់អង្គធ្វើយ៉ាងម៉េចធ្វើខ្លួនយ៉ាងម៉េចប្រពន្ធធ្វើខ្លួនដូចអាចដាច់ទឹកហ្នឹងណាពីដើមធ្វើខ្លួនដូចតានោះចុះធម្មៈធម្មជាតិធម្មៈធម្មជាតិនឹងបាច់ថ្វាយទៀតទេប្រពន្ធបាច់ថ្វាយទៀតទេណោះនៅក្នុងចិត្តវេសន្តោមកតើគេដេញពីនិកោទីមកខ្វល់ខ្វាយទីមានជាតិខ្លាំងដល់ជីវិតដល់3គេផងអាកោរួចឯងដល់3គេផងដល់3ម្ដាយខ្វេះបេះដូងរួចឯងផងពុកធ្វើចង់តើអីយកជារឿងគ្រោះថ្នាក់ណាកំណត់ដែលគេនិយាយមកដូចទឹកជាតិជាតិហ្នឹងលោកមកតិចម្ដងតិចម្ដងព្រោះតែយើងគ្មានសតិបញ្ញាឲ្យហាមគាត់វាទេចិត្តចូលហើយដល់អញ្ចឹងអ្នកខ្លះចូលអញ្ចឹងអ៊ីលិតត្រួតសម្លឹងពិចារណាវែកយូរយូរទៅលែងឃើញមានល្អមានអាក្រក់នៅក្រោយឃើញតែធម៌នឹងធម៌ធម៌មេធម៌ធម៌សកលធម៌ធម៌ចេញធម៌លោកថាតាញឹមហើយអូអាចដល់ការប្រិញ្ញត្រាដល់តាញឹមទាំងអស់ទទួលខុសត្រូវបាច់ហើយយាយបាច់ហើយនឹងជាតិណាទុកចោលម្ដងអាពួកនេះបាច់តែនិយាយរឿងជាតិទេតែរឿងកន្លែងខ្លួនឯងហ្នឹងមនុស្សក្បែរហ្នឹងមិនរវល់ផងតែនិយាយរឿងជាតិធំទាំងអស់
ហើយក្នុងសម័យខ្ញុំបើពួកអញ្ចឹងកាត់ឆានទៅជាស្អីទៅហើយពុទ្ធសាសនាបង្រៀនអញ្ចឹងអញ្ចឹងបើពុទ្ធពុទ្ធជាបង្រៀនអញ្ចឹងបើអង្គខំនិយាយថាបរិជាជាប្របាទធម្មិកៈរេត្រូវត្រូវត្រង់ធွာធ្វើអីខ្លាទំនួលខុសត្រូវបើអ្នកអង្គុយលើបលាំងស្អីគេបងអង្គអង្គុយគេបលាំងគេលើកបាយហ្នឹងបងអង្គុយស្អីនោះធ្វើអីសោះធွာរបស់កូនសាស្ត្រតបពីគ្រូធွာរបស់គ្រូយើងធ្វើម៉េចឯងមានស្មៃថាគ្រូគេបានដើរតួកញ្ជើលោកគ្នារវល់សោះអញ្ចឹងជាគ្រូគេកើតនេះតើគ្រូត្រូវបើអនុវត្តធ្វើអីឯងជាកូនសិស្សគេដើរតួដូចជើងកាងជាមួយគ្រូមិនហៅថាកូនសិស្សទៅកូនសិស្សត្រូវមានធ្វើអីបើសាមពុទ្ធណាទោះបីថាព្រះអង្គជាជនត្រាស់ដឹងព្រះអង្គបានយល់ច្បាស់ជ្រាបច្បាស់ឃើញការពិតដោយញាណព្រះអង្គថាពិភពលោកតាមដំណើរពិតហ្នឹងវាសុទ្ធតែជាគ្រឿងបង្គុំនៃនាមធម៌រូបធម៌ទាំងឡាយទេគុំបែកសំចូលគ្នាធ្វើសកម្មភាពដល់ពេលវេលាបែកឆ្លីដល់ពេលវេលាគ្រប់គុំតាំងនៅបែកគ្រាអាស្រ័យហេតុបច្ច័យដូចម៉ាស៊ីនមួយឆេះហ្នឹងណាពេលណាទៅបលេះវាទៅអស់លេងគ្មានតួម៉ាស៊ីនទេការបិទយ៉ាងទេអង្គធម្មជាតិនឹងរួមតែតួយើងទៅផងបើយើងមកវែកមកញ៉ៃទៅមិនឃើញមានអាចមានទេសោះចក្រណាក៏មិនចំបើហៅដោយរួមទេវាចំដោយព្រះជាមួយនឹងសួរប្រធានណាលោកចាស់ឈ្មោះនេះកសេនហ្នឹងមើលតាណានេះកសេនហ្នឹងដៃជើងស្អែកទៅស្បែកទៅដៃទឹកដូចចោលចក្រណាក៏មិនចំលោកគាត់ថាចក្រណាក៏មិនចំទេតែបើហៅដោយរួមនៅសម្បត្តិទេវាចំឥឡូវគេសួរចប់មាត់ញោមមើលញោមឈ្មោះអីមើលបងបញ្ហាញ៉ាតឡុងទីនេះតាណាវិញជាអល់ណាមិនចំទេព្រោះគ្រប់យ៉ាងវាកើតឡើងដោយការរួមរួមប៉ុន្តែនេះជាការពិតរបស់ពួកយើងអញ្ចឹងណាបើសិនបើយើងតម្លាក់ចោលអានឹងដែលញោមលែងមានហើយអត់ញោមប្រសាងពុទ្ធទៅទូបីបងត្រាស់ដឹងហើយបងយល់ពីតាណាធម្មជាតិជាពិសេសអារម្មណ៍ពិតចេញពីខ្លួនរបស់ពុទ្ធលែងមានអញបុគ្គលមែនគឺអត់មែនមកទូបីគឺអត់មានអ្វីទៅប្រតិកម្មដូចយើងចង់មែនអត់មកអត់ថៃមិនហើយអាទោដូចដងថ្មអញ្ចឹងមិនអត់ចិត្តពញ្ញាទេបន្តែចង់អត់ប្រតិកម្មអញ្ចឹងអ្នកអញ្ចឹងទេបានសំពួរពួកពេលហ្នឹងប៉ុន្តែព្រះអង្គដឹងថាដំណើរដែលត្រូវធ្វើឲ្យស័ក្តិទៅជាដូចព្រះអង្គបានណាគឺត្រូវអនុវត្តតាមលំដាប់ដោយវាត្រូវតែចាប់ដើមពីថាអ្នកឯងហ្នឹងអាចមកធ្វើល្អសិនល្អច្រើនហើយបន្ទាប់មកយកបាតល្អគ្រឹះល្អហ្នឹងទៅចម្រើននៅធម៌ថ្មីទៅចម្រើននៅបញ្ញាតាមបច្ចេកទេសរបស់ព្រះអង្គទីបំផុតទៅអ្នកឯងនឹងឃើញការពិតដូចតែព្រះអង្គយ៉ាងដែរទេពេលនោះពេលដែលឃើញការពិតក្នុងដំណើរនោះដូចគ្នាអារម្មណ៍ដូចគ្នាពេលនោះបាក់ញ៉ៃគ្នាទេមើលមុខទៀតក៏យល់ដែរមកតែចាននេះបើតែគ្រប់ពេលពួកយើងជាស្រីថាពួកយើងជាសត្វហើយបានថាយ៉ាងទូសុខាវៈអតិនឹងប្រថាសត្វអារម្មណ៍សត្វជាប់ចំពោះសក់នឹងទុំសត្វនឹងឲ្យនោះសត្វនោះបើឯងមិនទៅស្គាល់តែឯងសត្វឯងដូចដុំថ្មអញ្ចឹងតែក្តីទុកកើតឡើងឯងគិតទៅណាឯងទៅកល់ខ្វល់ខ្វាយរឿងគេពៀនខ្លួនទៅអីបើថាឯងមកពីគេពៀនខ្ញុំនឹងវាខុសបានជាខ្ញុំជាប់អាឥឡូវនិយាយពីរឿងអត់មានមកពេលឯងអត់ចូលរោគកើតឡើងរោគកើតពីខ្លួនឯងមានតាមពីឯងទេឯងទៅស៊ីអេខូតំណងកើតរោគឈឺដៃជើងឯងខំប្រាប់ថែធួនឈឺចាស់ប្រតិកម្មទុកទោមនំវាទៅអីមានណាគេមករឿងឯងមានទេនងហើយសាត់តែខ្ញុំសាត់វិញចឹងហើយគ្រប់គ្នាសុទ្ធតែសាត់សោះមិនគុំធ្វើរឿងភាពជាសាត់មិនធ្វើមិនគុំធ្វើកថាបកជាសាត់ដើរកុហកនេះអត់សាត់អត់បុគ្គលមានទេមានធម៌មានអីចឹងមើលពមេចឹងខ្ញុំយ៉ាងបានជាព្រះសម្ពុទ្ធនឹងត្រូវប្រកាសសម្ដែងអំពីសម្មតិសច្ចៈនិយាយពីការពិតបែបបុត្រជនបែបពួកយើងហ្នឹងទី1ដើម្បីអី
ថាដើម្បីសត្វទាំងឡាយហ្នឹងទទួលស្គាល់ថាល្អអាក្រក់មានមែនហេតុនេះបានជាយើងចែកធម៌នេះជាធម៌ល្អហេតុនេះបានយើងចែកធម៌នេះជាធម៌អាក្រក់តែយើងសម្បាញ់គេខ្ញុំខ្ញុំខ្លាចចាប់មកយកយករ៉ាទៅណាខ្ញុំចាប់មកយកការរងឯងពលមិនខ្លួនឆ្ងាយតែយើងសុខអាងឯងបានតែដាក់ថាប្រភេទចិត្តនេះហៅថាអាក្រក់ថាយើងសុខអាងឯងក្រោមហេតុនេះបានតែយើងបាក់នៅថាប្រភេទចិត្តនេះហៅថាអាក្រក់អញ្ចឹងសិស្សមិនថាទៅប្រយោជន៍
យើងឲ្យមិនមែនត្រូវមូលហេតុថាឲ្យតែយើងរកប្រយោជន៍ពីវាបានវាស្មើតែគ្នាទេមានអត់មានប្រាប់ពីណាហ៎យើងតែយកប្រយោជន៍ចឹងហ៎មានចាំតែខ្ញុំលោកប្រាប់មានប្រកបសំខាន់ទៅលើអីបាននិយាយបែងចែកថាប្រភេទចិត្តនេះហៅថាល្អប្រភេទចិត្តនេះហៅថាអាក្រក់ខ្ញុំមើលចុះប្រភេទចិត្តខ្លះដូចជាភាពរមោកចង់បានបកគេទៅធ្វើបាបគេហ្នឹងចុះអាការចុះអាការចង់ជួយគេអាចផ្ដល់ដល់គេអនុគ្រោះអនុគ្រោះដល់គេអភ័យដល់គេគិតពីសក់ទុករបស់គេពេលដែលជួយគេបានឲ្យឃើញគេសក់ស្រួលទៅខ្លួនឯងនឹងកើតបេកើតមុខទីតាសบายចិត្តពីខុសគ្នាឬដូចគ្នាខ្ញុំអត់ដូចគ្នាទេខ្ញុំតែយើងតំណតធរនឹងចាអបសរនឹងហៅឈ្មោះថាបាបហ្នឹងគឺបាបនឹងតែមិនទៅបាបខ្លួនអោះឥឡូវយើងមកតទៀតតាមវិធីបាបណាទៀតប្រសិនបើយើងក្រុមការបង្កប់បញ្ជារបស់វាឲ្យបម្រើតាមអំណាចរបស់វាខ្ញុំខ្ញុំល្មមទៅរួចតាមឡើងអូតូកាតចំណាមម្នាក់ខ្ញុំខ្ញុំគិតគុំតែអីមនុស្សសាមញ្ញធម្មតាទៅពេកក៏បកតាមភាពរបស់អត់ទេណាអ្នកមានអំណាចតាមភាពល្មមមនុស្សយើងមកផែនទីខ្ញុំមកពីទីណាមនុស្សតាមភាពល្មមមានអីទៅធ្វើកាមកចង់បានគ្រប់លោកគ្រប់ក្រងបើអ្នកត្រអញគ្នាទីកងល្ងងទៀតធ្វើអីចឹងអឺមកបានតាមតាមទៅទៅបានអីទេចុះបើតាមចំអ្នកតាមនោះគ្នាមានរបត់នោះដៃអំណាចផ្ដាច់ការក្នុងប្រទេសតាមទៅស្អីទៅគេយំទៅyou
តគេទៀតពីធនយ៉ាងស្វាស្រុកបញ្យល់ខ្ញុំថាអាចារ្យតែនេះទូធំយ៉ាងម៉េចបាត់បានតែខ្ញុំបាយ៉ាងតិចអត់បាននិយាយហ្នឹងក៏ប្រហែលជាបញ្យល់ការនិយាយបន្តខាងដើមថាតើក្រោមមូលហេតុអីនោះដែលប្រសាមពុទ្ធប្រអស់ការជួយជំទាស់ហើយបាទគេមិននិយាយបែបពួកពួកយើងវិញតែខាងជនបទផងនិយាយត្រឹងទៀនត្រឹងសាលនិយាយពីគុណមេត្តាបិតានិយាយរឿងទោសនិយាយពីឋានសួគ៌និយាយពីដតកាលរបស់អង្គពីមុនធ្វើអីពីអីពីអីពីអីការសម្ដែងទៅរឿងអស់ហ្នឹងទី1ដល់ញោមព្រោះវាជាការប្របពួកយើងរបស់នេះការដែលប្រសាមពុទ្ធនិយាយត្រឹងហ្នឹងព្រះអង្គនិយាយពីការប្របនោះហើយតែបាត់តែជាការប្របឬជាការប្របរបស់ពួកយើងតោះនេះមិនមែនជាការប្របរបស់របងទេប៉ុន្តែជាការប្របរបស់ពួកយើងពួកយើងរស់នៅមានល្អមានអាក្រក់ហើយគេមកថាពួកយើងរស់នៅមានល្អអាក្រក់ដោយតាមិនទទួលស្គាល់ថាល្អអាក្រក់ផងគឺតាក៏ទទួលស្គាល់ថាល្អអាក្រក់ដែរនៅពេលណាដែលគាត់កំពុងលេងណាទៅច្បាច់កកកំពុងនិយាយគាត់ចោះច្បាច់កងឯងពេលនោះគាត់ហៅគំបាច់ថាកណ្ដុងហើយតែគាត់ថាគាត់កំពុងទទួលស្គាល់ថានេះគាត់ទៅលេងច្បាច់ឯងទៀតមែនមែនទៅអត់ពេលគេកំពុងច្បាច់នោះគាត់ឃើញណាគួរពួកណាគេនៅក្បែរគាត់ថាជួយខ្ញុំផងមកពេលគាត់ទទួលស្គាល់ថាការជួយនេះគឺអំពើល្អជាអំពើដោះទុក្ខតាមទទួលស្គាល់ទេណាគាត់កំពុងរស់នៅជាមួយណាល្អគ្រប់ណាសាបង្រៀនបង្រៀនគេយ៉ាងមើលនិយាយបញ្យល់គេសាបេកូនសិស្សណាមួយបោះជាមួយសោះនិយាយបញ្យល់ថាចេញហោះអញគ្មានលវលតបាយបោះស៊ីផងអញខំសឹងនោះញោមបង្រៀនពួកនឹងយូរយូរគ្មានអ្នកដឹងពុនមួយសោះគេអនុវត្តត្រូវហើយតាមសម្ដីឯងនោះបើគេឃើញឯងថាគ្មានល្អមានអាក្រក់ពុកចេញដុំឈើដុំព្រៃឯងនិយាយធក់បញ្យល់គេដូចដុំឈើដុំព្រៃនោះកាលតែគេស្ដាប់ឲ្យគេបោះពូតខោឲ្យចេញនោះវាត្រូវហើយតែឯងទៅខំអីបើឯងខំមិនថាឯងទទួលស្គាល់ថាប្រទេសញោមយល់ពីអ្វីដែលថ្លាននិយាយទៀតប្រសាមពុទ្ធនិយាយបែបពួកយើងឲ្យស្ដាប់បែងចែកសខ្មៅក៏ព្រោះនេះជាការពិតរបស់ពួកយើងពួកយើងមិនអាចទម្លាក់ចោលវាបានទេអារម្មណ៍របស់ពួកយើងទម្លាក់ចោលបានទេទោះបីយើងចេះកុហកខ្លួនឯងបន្លប់ខ្លួនឯងបង្កើតកលវិញ្ញាណក្នុងចិត្តនោះឯងអត់មានអញទេគឺថាអញនឹងពីដើមអញច្រឡំអាឡាញ់មកពីនោះពីកម្មវិសនានេះអញមកពីខ្លាបាក់ក្រោមកកលាំងទេតែប៉ុន្តែយើងមកចឹងថាមកពីនោះយ៉ាងខ្នងអរអត់មានអញទេដកអញចេញជួយគេអត់អញអត់អញអត់អញចាប់គេស៊ីក៏អត់អញដែរវានោះបាទលេះចឹងអត់មានអញទេឯងមានអញស៊ីបាត់បាទបើត្រូវឯងមានអញស៊ីចូលនរកអញអត់មានអញទេអញបើស៊ីចង់ស៊ីបើគេត្រូវស៊ីស៊ីអត់អញរួចខ្លួនទេវានោះគេចុះក៏ចុះយកក្រក់ទទួលខុសអាក្រក់នេះមិនថាតែចេះមើលទេខ្ញុំបើមើលដល់មើលដល់ផ្លេកផ្លេកគេអត់ដូចខុសឯងគេប្រយតាមឯងរះរះថាថាបន្តែធ្ងន់ចំយកមនុស្សបានមានវិឆាតខែធ្វើអក្រក់ជាប់គុកទៅច្បាស់នៅទទួលស្គាល់ហើយអាចនឹងខុសហើយមកគេចាប់ដាក់គុកហ្នឹងតែចូលនរកទៅមកពីទទួលស្គាល់ថាពើរបស់ខ្លួនវាក្តៅបានចេះតែលឹកដល់នរកហ្នឹងមកពីសាបទឹកទៅមកមានអញណាអត់តែមានអញទេត្រឹមតែជាសកម្មភាពនៃធម៌ទាំងឡាយជាប់ជិះលើគ្នាទេពីទទួលស្គាល់កំហុសរបស់វាដែរវាជាខុសអត់បានទេលោកញោមមិនបានទេមិនបានទេប្រយ័ត្នណាប្រយ័ត្នការដែលបសាមពុទ្ធសំដាយពីសម្បតិសច្ចៈសំដាយពីការពិតសំដាយពីអញពីគេពីសពីខ្មៅដូចតែជាសពថ្ងៃនោះណាក៏ព្រោះនេះជាការពិតរបស់ពួកយើងព្រះអង្គក៏គង់តែសំដាយពីការពិតគឺការពិតរបស់ពួកយើងមួយទៀតការដែលប្រសាទនេះទីមួយណាទីពីរការដែលប្រសាមពុទ្ធសំដាយពីរឿងហ្នឹងសំដាយបែបហ្នឹងក៏ព្រោះអំពី
់ហ្នឹងមែនសុំតែអ្នកទៅលោកទឹកស្ទៀងទៅច្បាស់មែនអត់បានសុខទេគាត់ព្រោះទៅទ្រាំក្តីទុកដែលវាបុករុកតាមរាល់បានឈឺចិត្តពេកនេះយកទៅងើបក៏មិនកើតបិទភ្នែកក៏ចេញបើកភ្នែកក៏ចេញទ្រាំអាកណ្ដងបានអាទ្រាំអាកណ្ដងបានគិតអីចាញ់អញហើយអ្នកស្ទៀងនេះជួយបានវិញវងគិតយ៉ាងសិនទៅដល់ពេលទៅលោតទឹកស្ទៀងទឹកចូលជាមួយមកទៀតហើយឈឺចាក់ព្រឹងកាយរបស់ខ្លួនចាស់វិញចូលទៅចងកងដាក់ស្នោដល់ពេលឡើងទៅមុខកណ្ដាលគឺដៃជើងវិញគឺអារឹងចាស់អត់ចាប់ដើមកាប់បាឡាសិនមុនឡើងកាប់បាឡាអស់ឡើងចងកដើរទៅចងកដល់ឆ្លងទឹកទឹកចូលជាមួយរកកន្លែងឆ្លងទឹកសិនរកស្ទៀងទៅខ្ញុំដឹងទេគ្មានសត្វណាមួយមិនត្រាច់សោះតើថាមានពេលខ្លះមនុស្សពួកខ្លះប្រឡប់ខ្លួនឯងតាមខ្លួនឯងមិនទាន់យកពេលយកលុយជាដើមឬថាការចូលទូញញញញឆេះទៅច្រឡំថាអស់សំណសុខអញអត់ខាន់សុខសោះអត់មានអញសោះញោមអជាសភាវកតិបដិសេធបានទេអញ្ចឹងវាជាការពិតរបស់ពួកយើងដែលពួកយើងមិនអាចរួចផុតពីវាដល់ពេលពួកយើងរួចមិនផុតពីវាផងតើប្រពន្ធត្រូវការជួយពួកយើងព្រះអង្គនិយាយត្រូវនិយាយពីពួកយើងមកតោះនេះអញ្ចឹងនេះជាមូលហេតុដែលប្រសាមពុទ្ធប្រកាសអំពីសម្បត្តិសច្ចៈនិយាយពីអញ្ចឹងឯនោះព្រោះពួកយើងលោភពីតនឹងអត់តាន់បានទី3ក្រៅមូលហេតុថា13លោតចេញពីតនឹងហើយទៅកាន់ភាពជាប្រពុតទៅកាន់ភាពជាអ្នកអស់អញដូចអ្វីដែលបងប្អូនណាវាតោះតអ្នកផ្ដើមពីតនឹងសិនផ្ដើមពីការឡើងពីតនឹងតាមលំដាប់ដោយសិនអាស្មៅឧបមាទៀតឧបមាថាយើងដូចមនុស្សដើរផ្លាត់ជើងធ្លាក់ទៅលើភ្នំផ្លាត់ជើងទៅប្រើទៅគេឈ្មោះបែកក្បាលចូលបលាផ្នើក្រោយធ្លាក់ទឹកប្រងត្រឡប់ឈឹងមកសតូក្រោយយើងដើរខ្លួនឡើងវិញយកដើម្បីឡើងមកលើភ្នំបានណាយើងត្រូវឡើងតាមលំដាប់ឡើងពីភក់មកលើគោកមកលើបលាឆ្លងទីបលាឡើងដុំថ្មឆ្លងពីដុំថ្មឡើងមកដីទួលធម្មតាបន្តមកឡើងលើភ្នំតរំតែឡើងមកដល់ភ្នំបានណាឆ្លងកាត់តាមដាប់ដោយបើប្រសាងពុទ្ធត្រូវកាយសัตว์លោកទាំងឡាយហ្នឹងមានវិបស្សនាញាណដោយតែព្រះអង្គអស់អរំទេពិស័តដោយព្រះអង្គរំលត់អវិជ្ជាបានដោយព្រះអង្គព្រះអង្គជាមនុស្សយល់ណាព្រះអង្គបានថាដំណាក់កាលដើមដំបូងត្រូវសัตว์ត្រូវសัตว์ទាំងឡាយធ្វើតាមដំណាក់កាលហ្នឹងអញ្ចឹងបានជាប្រសាងពុទ្ធកំណត់មានរៀនថាដំបូងដៃសัพពបាសអាករណាត្រូវចេញចាក់បាបហ្នឹងអាយនៅតាអាកកេខ្វោខ្វោនៅតែលួយជ្របគេអញ្ចឹងទៅធ្វើមិនទៅមិនសោះចិត្តហ្មងបើមួយថ្ងៃមួយថ្ងៃដេកទៅរកតែទៅយកបងណាគេនោះគួលពលរងថ្ងៃស្អែកទៅអាកណាគេបើចិត្តបងអ្នកអញ្ចឹងហើយទៅឲ្យអរបស់អញ្ចឹងវិញបើថ្ងៃណាគួយទៅខឹងគេយករបស់អញ្ចឹងឯងអត់អញតិចខឹងឲ្យដល់ងើបទៅដេកឡើងខឹងខឹងហូតប៉ុន្តែអត់មានអញឯងមានឡើងមាននឹងនិយាយបន្លប់មាននិយាយបន្លប់ឲ្យកឹមស្នាខឹងដែរប៉ុន្តែអត់មានអញផងខឹងត្រូវទៀតអត់អញគេចង់ជេរណាដល់ចង់ប្រាយណាដល់អត់មានអញសោះត្រូវទៀតឃើញទេគ្មានអីស្រាលទីប្រឡប់ខ្លួនឯងបើខូចខ្លួនឯងអត់ទេឥឡូវគិតមើលបើមិនទៅតាមមេរៀនបព្វតទេដបងដៃសัพពបាសករណាំងបាបប្រភេទណាក៏បើអាចចេញបានទេចឹងទៅឡើងសិនមកកុំទន់ទេច្រើនមិនចឹងឯងបន្ទាប់មកដូចយើងឡើងពួកចឹងឡើងសិនមកងាយច្រើនអត់អាចឡើងវិញបើឯងជាប់ពួកនោះអុយអុយឡើងសិនមកងាយច្រើនពេកឡើងមកដល់ភូមិមកងូតទឹកសិនខ្ញុំនិយាយឡើងពេកងូតទឹកសម្អាតខ្លួនពាក់អាវស៊ីបាយស៊ីទឹកបាញ់ទឹកអបហាត់ប្រានប្រហែលកាយសុខភាពល្អប្រដូចនឹងដំណាក់កាលទី2គឺបំពេញបុណ្យកុសលហ្នឹងអញ្ចឹងខ្ញុំឃើញហ្នឹង
ចេញពិបាកពេញបនសាគឺត្រូវមានបនមានបាបហ្នឹងបបប្រសាពុអ្នកត្រាដល់បងជៀសពីដំណើរឲ្យបងនៅតែអនុវត្តអញ្ចឹងនៅតែបង្រៀនអញ្ចឹងឲ្យស្អាតឯងដើមទីឡើងអត់មានអាញ់ក្រោយរស់នៅនិយាយពីកឹកសក់នោះស៊ីឆ្ងាញ់ទៀតអូប្រទេសហ្នឹងស្អីហាសក់គេមិនបានឡើងប្រាប់ឡើងអត់អាញ់យកប្រហើយជីបាយឯងតើចិត្តយ៉ាងអត់មានអាញ់ទេអត់មានអាញ់ទេបើដល់ពេលប្រទេសមានបញ្ហាលោចូលពេទ្យអញ្ចឹងយកស្លាយតិចអូរស់នៅមានចោលប្លន់បែរផ្ទះអូយភូមិស្រុកដល់អីទេបាហាមសក់ឆ្ងាញ់នេះអត់ជាតិលោរត់តាមសពគ្រប់លោតាបានរៀនស្រួលអរំតិចវិញវិញអត់មានអញផងអត់មានអញផងដល់ទៅទុកកាត់ឡើងអត់មាននិយាយចឹងអញយកអញយកប្រយយំងោងោងោងស្រែកគេជួយតែយីមិនគួរដល់ថ្នាក់ហ្នឹងហ៎អត់មិនគួរបកកាត់ពីអត់អញហ្នឹងយកមកថ្ងៃក្រោយសពខ្មែរណាគេយកអញយកក្បត់ទៅចាក់ឲ្យចំហ្មងណាគេយកអញមកដើរកាន់ក្បត់ដើរសួយណាខ្លះរកអញតាមមុខម្នេះតោះដាក់៣កំភ្លើងមើលអត់អញមែនអីបើសិនអត់ឃើញប្រតិកម្មហ្នឹងនេះមិនហ្នឹងមិនហៅអត់អញវិញចឹងដូចដើមឈើដើមព្រៃចឹងតានោះពង្រៀននោះចឹងរឿងប៉ុនចឹងតាតោះតែយើងដាក់ខ្លួនទៅចឹងអារម្មណ៍យើងចឹងអស់ចំនួនលើលោកហ្មងចង់ឯងជន់តកអញឃើញចំនួនតែកាលណាយើងនៅមានអញមិនជន់កអញចឹងឥឡូវចំនួនហើយព្រោះយើងឆ្លងគេធ្វើបាបយើងដូចខ្មែរយើងចឹងដល់ពេលខ្មែរយើងចង់សក់សឹងស្រួលដល់ពេលមកប្លន់យើងមកប្លន់ទៅទេក៏ប្រទៅពួកយើងនៅមានសខ្មៅនោះបានតែមានដៃខ្លន់ខ្ញុំអញ្ចឹងជួបខ្លន់ខ្ញុំទៅតែមកជួបខ្ញុំជួយបាញ់វិញណាម៉ែយើងសោកសង្វងសាច់និយាយប្រាប់គេមុនបាញ់ចេញទៅណាបាញ់ខ្ញុំបាញ់ណាលងហើយខ្ញុំមានអញបានទៅគិតអញ្ចឹងណាក៏ប្រទៅទទួលស្គាល់ស្មៅជួយបើទៅដូចបិទបើទៅដូចតាតែនេះតែនេះកាន់ជីតាមួយដាច់ហ្នឹងទៅអត់មានអត់មានអញទេបងប្អូនខ្ញុំស្រុកយើងណាថៃធ្វើទៅអញ្ចឹងម៉ែចាស់គាត់ហ្នឹងពងនិយាយៗនឹងដាក់ប្រមូលយកទៅបាក់ទៅមិនទៅក៏តាមយកវិញអត់ថានិយាយឲ្យទៅបានវាស្តៀងតាមេរៀនព្រះតែខ្ញុំស្ដាប់ទៅនៅអូបើបកនេះទៅយ៉ាងហ្នឹងវោវខហើយពុទ្ធសាសន៍តិចសោមសូវចិត្តអានទៅភៅផងដាក់ទៅមិនសូវយល់អីឃើញតែពីទៅនៅគាត់តែពីទៅនៅលើកដៃដល់ក្បាលហើយទៅផ្ទះសាធុបអត់បានទេខ្ញុំអត់បានទេអត់មានទៅចឹងទេអត់មិនជិះតទៀតចောင်းខ្ញុំយល់ថាការដែលប្រសាមពុទ្ធបង្កអំពីសមភិសច្ចៈនិយាយពីអញពីយើងពីគេនេះណាព្រោះតំណាក់កាលដែលពួកយើងត្រូវចិញ្ចាក់ពីរឿងហ្នឹងណាវាទៅក្នុងលំដាប់មានអញមានគេសិនខ្ញុំមើលទៅពាក្យថាចេញពីបាបវាតោះយើងស្គាល់ថាបាបសិនយើងទូស្គាល់ថាបាបសិនមិនចេញកើតបែរឯងបាបឡើងមានបាបពីណាឯងចេញយ៉ាងម៉េចចុះដូចយើងទូស្គាល់ថាអត់មានកាយឯងហ៊ួយទឹកអីចុះហ៊ួយទឹកស៊ីបាយគេណាអត់មានកាយបែរឯងសម្គាល់ថាគ្រប់យ៉ាងដូចដើមឈើឯងប្រងហ៊ួយទឹកដល់ក្អែលទៅអីនោះរកកាយទៅអីអឺបើគេធ្វើបាបឯងរត់ទៅអីមកឯងទទួលស្គាល់ថាអំពើហ្នឹងមិនត្រូវធ្វើបាបខ្ញុំអញ្ចឹងខ្ញុំមិនធ្វើអីផងនងហើយក៏ប៉ុន្តែទទួលស្គាល់ថាវាមានបាបហ្នឹងអាក្រក់ហ្នឹងហើយអាក្រក់ល្អណាស់ឯងទទួលស្គាល់ថាណៃត្រូវបានគេច្បាច់កកស្រ័យរកគេជួយមកឯងដល់ថាអំពើហ្នឹងជាអំពើមិនត្រូវអ្នកជួយហ្នឹងវាត្រូវឯងរត់រោយកទៅអីតែឯងដើមឈើហ៎ចេះតែនិយាយរួចទៅមាត់អញ្ចឹងអត់បានទេនាយកជាពិសេសស្រុកទីមួយគេត្រូវការបង្រៀនរស់ញើសឈើទស្សនៈសង្គមគេបង្រៀនមនុស្សឲ្យមានការបដិវត្តប្រឆាំងជាមួយនឹងរឿងត្រូវបានប្រទេសវាសុខវាស្រួលហើយឯងមកនិយាយចឹងអាលីអស់ហើយខ្មែរកំពុងតាលីមានមកធាក់ពីក្រោយទៅចឹងទៀតនេះក៏មនោគមគេដែរនិយាយទៅនិយាយមកចង់សង្ស័យមិនគេចេះតែបង្រៀនឲ្យយើងឈួតអស់ដល់ពុទ្ធសាសនាហ្នឹងទៅរៀនថ្វាយយោទៅចឹងខ្លះនិយាយពីរឿងសង្គមអីរបស់គាត់អត់បានមកចេញមកមែនទេមានអាចមានទេណាណាគេធ្វើបាបដល់ត្រឹមតែជាធម៌យាយតាខាងវងឡាយបញ្យលគាត់ញោមដាក់សខ្មៅទៀតណាជួយគ្នានិយាយគាត់តាំងចាប់ដើមមកកមិនណា
តាមបន្តទៅនោះមានតែខាងនោះគាត់តែជាទួចិត្តតលែងអ្នកជ្រូកបកាយគ្នាដើម្បីអីសត្វតែជាធွာទេនោះនិយាយគាត់និយាយនិយាយហ្នឹងអត់ដល់ប្អត់បាយងាប់មែនអត់បានទេខ្ញុំសង្គមយើងមិនអាចរៀនរស់ទៅអញ្ចឹងទេយើងខុសតាអារឿងអប់រំចិត្តបដោះចេញការជ្រូកបកាយការរកបច្ចេកទេសដើម្បីស្ងប់ចិត្តពុទ្ធសំដាយទេតែមិនមែនអញ្ចឹងទេពេលណាយើងជាប់យើងហើយកិច្ចយើងអស់បលិពូតយើងត្រូវការភាពស្ងប់ស្ងាត់មួយយ៉ាងមកពីយើងនឿយណាយក្នុងវងក្នុងពួកកណាលោកក៏ចង្អល់គោលឈើមិនឈើត្រូវបិទចិត្តបិទកាយមិនអញ្ចឹងតើគេមានក្បួនមានពេលមានដំណាក់កាលរបស់គេថាប្អូនចេញមកលេងអត់អាញ់ក្បត់ចោលគ្រប់យ៉ាងទាំងពួងអញ្ចឹងបានទេដោះស្លែពេញប្រទេសឡើយអត់មែនអញ្ចឹងទេអត់ត្រូវទេខ្ញុំអត់ត្រូវទេការដែលប្រសាមពុទ្ធសម្ដែងពីសមតិសច្ចៈនិយាយពីការពិតរបស់ពួកយើងក៏ព្រោះដំណាក់កាលនៃការចេញចាកភាពជាពួកយើងហ្នឹងទៅរកភាពជាព្រះរហន្តហ្នឹងតាមគោលណងផងត្រូវតែឆ្លងកាត់ភាពមានអញ្ចឹងមានអញ្ចឹងបាក់អត់អញ្ចឹងបានតោះនេះមិនប្រាប់ខ្លួនឯងអត់មានអញ្ចឹងពីដើមទេហ្នឹងក៏ហកដែរតែប៉ិតលោកវានឹងរួចទេគ្រាន់តែហកវាគ្រាន់តែនៅជាងគេយកប៉ែអញ្ចឹងណានេះខ្ញុំអត់អញ្ចឹងពីដំបូងទេគ្រាន់តែចាប់ដើមរៀនធម៌ខ្ញុំអត់អញ្ចឹងយកបណ្ដោយគ្រាន់តែចាប់ដើមទៅរកសមាធិខ្ញុំអត់អញ្ចឹងពីចូលទៅទេពួកណាពួកណាគាត់ថាអញមានអញអញទៅសមាធិសិនវិញតែនឹងខុសតាំងពីដើមទីធ្វើមិនគុំត្រូវអានឹងយកប៉េទេក៏ព្រោះតែមានអញនឹងហើយបានត្រូវតែទៀមទាចូលទៅដកពិសោធន៍បច្ចេកទេសនឹងមើលឯងរកអញមើលឃើញអត់ដល់ពេលចូលទៅធ្វើអូអត់មានសោះនេះជាការទទួលស្គាល់ត្រឹមត្រូវនេះមិនទាន់សាកអីផងលេចអត់អញតាំងពីដើមអត់អញអ្នកណាដែលទៅសមថវិបស្សនានឹងបើសម្គាល់ថាមានអញទៅសមថវិបស្សនាគឺខុសបងវាត្រូវតែមានអានឹងទៅសិននឹងហើយណាបន្ទាប់មកបានទៅពិសោធន៍មើលទៅគឺថាអូការពិតវាមិនមែនដូចយើងយល់ទេវារកមិនឃើញមែនវាចុះទេយ៉ាងដល់ពេលយើងរស់នៅវាត្រូវតែចេញចាក់បាបសិនបើពេញបុណ្យកុសលសិនខ្ញុំមើលពេញបុណ្យកុសលសិនខ្ញុំមើលប្រតិទិទានរបស់ពុទ្ធសាសន៍មើលកន្លងមកបងទេសាសន៍មិនអញ្ចឹងដល់ពេលបុណ្យកុសលបានច្រើនបានលោកសម្ដែងចុងក្រោយសច្ចតៈបរិយោតបណ្ណាការសម្អាតចិត្តតាមបច្ចេកទេសសមថវិបស្សនាមិនអញ្ចឹងដំណាក់កាលវាអញ្ចឹងតាអីថាបើយើងលេងអត់មានខ្លួនមានប្រាណបើយើងមកប្រាណក្នុងសង្គមក៏បានមិនបានទេខ្ញុំសង្គមមួយបង្រៀនទៅអញ្ចឹងបើចោលវិញទៅទេឡើយខ្ញុំគ្រប់គ្នាអាចនឹងអត់អាចមែនអូតានិយាយត្រូវតាំងពីថ្ងៃហ្នឹងទៅខ្ញុំទៅឡើងមើលគាត់ជាមួយក្នុងទាំងកោរឿងទៅប្តីពុនហ្នឹងដូចដើមឈើដើមព្រៃមែនទេមានសមមានខ្មៅមានអមានអក្រក់អីណាខ្ញុំអាចខ្ញុំចង់ដឹងខ្ញុំសាកទៅអនុវត្តក្នុងគ្រួសារបានហើយខ្ញុំក៏តាំងសម័យដល់ប្រទេសណាខ្ញុំលេងតែគ្រួសារខ្ញុំសិនខ្ញុំប្រមូលគេបាត់ទ្វារបញ្ចូលគ្នាអស់ហើយអស់ជើងមកខ្ញុំអនុវត្តគ្នាឯងទៅរួចទេបើមិនវល់បាច់ម៉ាំពេញក្នុងលើហើយមកនិយាយយ៉ាងជាសាធារណៈបញ្ចូលមហាជនឡើយខ្ទេចអស់ហើយស្រុកយើងកំពុងអត់ទន់ជ្រេរស្រាច់ផងអាការស្គាល់អក្រក់ចេះគ្រប់ត្រូលល្អនឹងស្ូវមានផងលីមកយ៉ាងទៀតនឹងបើហើយនេះជាប្រភេទមច្ឆាតភេទដោយអរថភិក្ខុប្រសិនបើអ្នកណាសមាទានគិតយល់ប្រកាន់យកគ្រប់ត្រូលរឿងនឹកញយញយចិត្តនឹងចាស់ខ្លាដោះស្លែទីបំផុតធ្លាក់ទៅជាមច្ឆាតិលំដាប់នេះតាមមសុខសំបីតែប្រពុតក៏ជួយបានដែរដោយអរថភិក្ខុអញ្ចឹងទៅស្ដាប់ធម៌ទៅនេះបន្តិចទៅនោះបន្តិចថ្ងៃខ្លះទៅស្ដាប់ចោលប្រសាពុទ្ធនិយាយរឿងខន្ធធាតុអយតនៈនិយាយអំពីរឿងគរិយមានអញមានគេណាលេមធម៌រូបធម៌លេមធម៌រូបធម៌លើថាអញ្ចឹងធាតុអយតនៈកលាបៈអតុងចិត្តចិត្តសត្វវ័នលើថាអញ្ចឹងពេលខ្លះទៅស្ដាប់ចោលអញ្ចឹងមកលោកនឹងចាប់ដើមគល់អូអញ្ចឹងឯងការពិនអញ្ចឹងទេដល់ពេលថ្ងៃខ្លះទៅស្ដាប់ប្រសាពុទ្ធនិយាយបាណាតិបាត្រូវវា
អធនីទានត្រូវវាណាកាមេមត្រូវវាអរិយបុគ្គលទាំងឡាយដែលឆ្លះត្រង់នឹងហើយបុត្រជនត្រូវសមាទានធម៌នេះធម៌នេះត្រូវចាក់បំពេញបែបនេះបែបនេះសាវលោកថាពុទ្ធខុសនេះពុទ្ធច្រឡំបានលោកដាប្រាប់គេប្រាប់បែរថាខ្ញុំស្ដាប់ធម៌ពុទ្ធនោះខ្ញុំយល់ច្បាស់តាមពិតទៅពេលដែលនរណាមួយទៅសម្លាប់នារីអាកណាថាពុទ្ធពួកយើងច្រឡំខុសទេមានខុសណាមានបាក់មានបនទេមានបាក់មានបនទេតាមពិតទៅនោះដែលថាយើងធ្វើមលោកពុនគេដូចតំធ្វើពីគណៈចំអោបនេះនោះមួយសកតមួយអ៊ីចឹងណាចេញនិយាយទៅពីនេះម្នាក់កាន់កបាត់ដៃនឹងបបាក់ទៅបីធៀបកបាត់នឹងធ្វើពីដៃនឹងបបាក់ទៅបីធៀបសកម្មភាពដើរទៅគឺសកម្មភាពនៃបបាក់ទៅបីធៀបអាកោម្នាក់ទៀតកកនោះអាសាច់អាយ៉ានឹងបបាក់ទៅបីធៀបបែកហែកឈាមហូរចេញមកជាធៀបទឹកទេមានអញកណាឬយើងទៅអាកោគ្មានថ្នាចឹងអាខ្វាច់ខ្វាច់ពូអានេះធៀបទេណាកោពូឯងយ៉ាងដៃទេទៅប្រើមកកថាត្រៃវាអត់អញវិញបងសំណាញ់មិនរត់ទេអមេអានមិនឲ្យយើងចាប់បាត់ទៅបងខំស្នាស្លោបងមកតកាដាក់មកស្រះបងមកសណៃស្លោស៊ីទៅមើលរត់អត់ខ្លួនហ្នឹងនិយាយឲ្យតែរត់ពីមកចេះតែទៅរត់តែស្អីក៏ទៅរត់ដែរអីសាប់គ្រប់ហ្នឹងមិនបានទេលោកខ្ញុំមិនឆាប់ទៅធ្ងន់ណាបន្តែរូបភាពវាមើលទៅរាក់រាក់មើលទៅមិនដឹងថាជាស្អីទេដូចស្អប់មានទូមានបីប៉ុន្តែមិនបានទេគ្រោះថ្នាក់ណាបញ្ញាបញ្ញាហិញតិចមិនធម្មតាទេណាអញ្ចឹងប្រសាមពុទ្ធត្រូវតែសម្ដែងសម្មតិសច្ចៈនិយាយពីល្អអាក្រក់ជាធម្មតាក្នុងឯងពួកយើងក៏ស្របជាមួយនឹងមេរៀនរបស់ព្រះអង្គដែរថាល្អអាក្រក់មានប្រកបដូចជាការដែលយើងកំណត់ថាចិត្តប្រភេទណាជាចិត្តអាក្រក់ឧទោសតួលោកៈមិនគេយល់ថាវាអាក្រក់ទី1គឺធ្វើបាបយើងទី2បើវាកើតវាធ្វើបាបគេឯងទី3អាចិត្តប្រភេទនោះបើវាកើតនឹងបង្ករឿងតបស្នងមកវិញណាមិនយងលួចរបស់គេខ្ញុំដើរទៅផុតណាអត់មានស្នាមណាដើរទៅមនុស្សក្រៃគេបាច់ក្បាលលួចរបស់គេនោះនឹងបញ្ញៃបរលោកផងគុកជាបាក់នៅចាំអីស្នាមនេះហើយបើលទ្ធផលបានមកវិញយើងនៅអត់មានអាញ់ផងតើណាទូក៏ត្រូវនឹងបាបចឹងមនុស្សអក្រក់ទូក៏ត្រូវនឹងបាបបកខ្លួនឯងនេះចឹងតែអាកកគេខ្វាច់ខ្វាច់ណាស់ឯងនិយាយធ្វើបាបវិញយើងថាចឹងពេលដែលមនុស្សអក្រក់មួយទៅអាកកគេណាមិនឆាតទេតែអាកកគេថាមិនឯងធ្វើបាបទេគេចាំគេថាឯងទៅជាប់គុកថាអត់ទេអត់បើអត់ឲ្យបោះខ្ញុំទេណាទទួលស្គាល់ថាពើគេពើបោះខ្លួនតែលោកបាននិយាយមិនទេបងខាងលោកនិយាយថាថាទាំងឡាយមានបើទៅបោះខ្លួនវាសំដៅរកថាអ្នកឯងធ្វើបាបគឺបងឯងហ្នឹងមិនបោះគេណាតែអាកគេចង់មកទទួលស្គាល់ខុសត្រូវថាខ្លួនឯងអត់មានប្រាណអត់មានអានមិនគេចាប់ត្រីស្អីអត់ទទួលស្គាល់ថាធ្វើបាបបោះខ្លួនទេចង់រួចខ្លួនផងអត់មានអានក៏ហ្នឹងស្អីទៅពីសាច់វាផងមានចង់ហ៎តែពេលចិត្តទៅមនុស្សតែចិត្តក្នុងការចាប់គេយកមកញ៉ាំយកមកច្រាស់ហ្នឹងអត់ទទួលស្គាល់ឯងបោះខ្លួនឯងឲ្យតែលាក់លឿនណាវិញចុះអត់ចឹងទេខ្ញុំអត់ចឹងទេហើយតែក៏សូមតាមពុទ្ធបោសម្ដែងពីសម្មតិសច្ចៈនោះព្រោះដំណាក់កាលនៃការចែងចាស់រឿងនឹងឈានដល់លំដាប់ការដូចព្រះអង្គមានអារម្មណ៍ដូចព្រះអង្គស្គាល់ធម្មជាតិដូចព្រះអង្គឃើញពិភពលោកក្នុងនៃបែកឃ្លីអត់មានសក្ដិបុគ្គលដូចព្រះអង្គនោះគឺត្រូវការឆ្លងតាមដំណាក់កាលបែបនេះបើយើងមិនតែធម្មតានោះគឺត្រូវរួចដូចក្មេងម្នាក់ហ្នឹងអានលពួកអញ្ចឹងតែបើវាជាពិភពបានក៏ត្រូវវិញពិភពថោសិនជួយគង់តែដែរសិនលោពិភពនឹងសិនបើអានវាលោតែបកថាហើយបានចុះបើត្រឹមតែការងើបឈោមមិនទាន់បានផងអានលអលពេញនំហ្នឹងតែវាចេញវានំមិនកើតទោះតែចេះឈោក្នុងភពនឹងសិនដូចគ្នាយើងរស់នៅក្នុងសមតិសច្ចៈត្រូវលោតឲ្យចេញមកក្នុងភពជាបរមត្ថមកក្នុងភពជាព្រះអរហន្តវាទាន់ឯងចេះឈោក្នុងនោះសិនឈោក្នុងភពជាបរមត្ថសមតិនោះសិន
ដល់ល្អដល់ក្រក់នោះសិនបិញបុណ្យកុសលនោះសិនមិនក៏វាប់ឡើងគ្មានអញមានប្រាណចឹងអត់បានទេមេរៀនល្អរកតាយាយខាងលើមិនមែនពុទ្ធសាសនាទេចុះអត់បានទេគ្រូស្នាក់ណាតើបរិយន្តយ៉ាងយូរយូរអត់មានណាទោះខត្រូវឬសង្គមត្មងអត់មានណាចេះជាអីទេណាឯងមកបដាលមកក៏អង្គុយមើលទេនោះចិត្តរបស់ស្ងប់ឆឹងចាណាមុខឡើងស្មើអត់មានកម្រើកអីទេពុទ្ធធម៌ទេបងឯងលឿនកកនៅមុខនោះពុទ្ធធម៌ដែររំរូបាររំយើងខំស្រែជួយដូចហៅយើងហៅគាត់ជួយទីហៅនំថ្មហៅស្អីមានអញក៏ណាហៅបើកមានទៅចូលខ្ញុំគិតមកកំណត់លេងលេងអញ្ចឹងចេះចេញទៅរត់ដែរតែមកស្ដាប់មើលគឺទៅណោទៅណោក្រុមហៅផលហ្នឹងមកពីយើងនឹងនៅមានអញសម្ពាល់ថាមានល្អមានអាក្រក់មានសមានខ្មៅអញ្ចឹងចេះហៅធ្វើអញ្ចឹងចេះតែឆ្លោះអូខបើយើងនៅទទួលស្គាល់ថាមានអាក្រក់ពេលគេមកធ្វើបាបអញ្ចឹងយីឆ្លោះគេអញ្ចឹងអញ្ចឹងដើម្បីកុំឲ្យឆ្លោះគ្នាគេធ្វើបាបយើងយើងមកទាំងគាត់ថានឹងទៅក្រៃគេច្បាច់កោចឲ្យយើងស្គីនឹងឯងកំមាត់ណាកំមាត់ណាបែកកងមកបើយើងទោះស្គាល់ថាក្រក់យើងប្រកកម្មថាប្រកកម្មចូលបដិបតារបស់ទានបដិបតាបដិបតារបស់លោកតាហ្នឹងដែលកុំឲ្យឆ្លោះគ្នាគេថាកុំទទួលស្គាល់ថាក្រក់ទៅលែងឆ្លោះលែងដាក់លក្ខណ៍ហ្នឹងលែងឃើញខកគូមិនទេបាទតែច្បាច់កោគាត់ម្ដងបបាក់ណាស់ញោមចេះតែនិយាយទៅរួចពីមាត់ទៅគ្រូថ្នាក់ស្មាមកពីគិតថាញោមចូលរៀននៅក្រុមហ្នឹងទេទោះត្រូវក្នុងក្រុមអត់ខំយាយយល់ទេអ្នកក្រៃយល់អីយល់ហ្នឹងទេអឺឥឡូវចេះញោមអឺយើងបើខែពេលវេលាតិចពួកយើងមកម៉ោងហេចេះចាប់បានពីម៉ោង8ឥឡូវម៉ោង9ម៉ោង9ដល់ហើយយ៉ាងមិនតោះទេគាត់បញ្ចប់សិនតែបែរយើងនឹងបញ្ចប់សិនយ៉ាងមិនប៉ុន្តែតាមពិតមានខ្ញុំសារព្រេងចាស់ណាអាត្មាមានដាក់ម៉ោងថាពីម៉ោងមកដល់ម៉ោងមកនេះសារអញ្ចឹងត្រូវយកច្រើនតែពិតរឿងត្រូវយកច្រើនឥឡូវមកសំណួរតិចចុះការបកស្រាយម្ដងទៀតរវាងលោកហើយនឹងអាត្មាបន្ថែមតិចទៀតចង់សួរសំណួរតិចខាងគណៈបរិបិញ្ញាគណៈណារីគណៈមកសកាមីគ្រូមកសំណួរទៀតចង់សួរថាយ៉េចង់សួរថាតើត្រូវមូលហេតុអីដែលប្រសាពុទ្ធត្រូវនិយាយព្រឹកអត់អាចអត់បានវិញត្រូវមូលហេតុអីក្រែងព្រះអង្គហ្នឹងទៅសំដែងធម៌ជាមួយអ្នកជនបទនៅនិគមនៅប្រជាជននៅអីធម្មតាហ្នឹងក៏អត់និយាយពីរឿងប៉ុនបាបមានអញមានគេហើយលើកវិដិតការរបស់ខ្លួនទៀតណាជាមន្តថាក៏និយាយនេះបើថាពុទ្ធជាគំរូព្រះអនុនជាអីមើលជាគំរូរៀនសូត្រតាមយកជាគំរូបូជាបាទមានពេលខ្លះព្រះអង្គដៃធွာជាមួយនឹងពិខុសស្ងប់ស្ងាត់ក្នុងវត្តជាមួយព្រះរហូតដូចគ្នាឬថាជាមួយពិខុសមានឧបតិស័យខ្ពស់ព្រះអង្គនិយាយពីរឿងខណ្ឌធាតុអាយតនៈមគ្គណាក៏គ្មានទេរហូតដល់ពេលនោះសំនិយាយបានថាណានាមួយទៅសួរព្រះអង្គថាបុព្វព្រះអង្គហើយបើខ្ញុំងាប់ឲ្យទៅកើតទៀតក៏ព្រះអង្គថាណាខុសហើយសួរមិនត្រូវទេបើគ្មានឯងផងឯងទៅកើតទៅបើគ្មានតាំងពីឯងផងចង់និយាយចឹងណាសួរតាក្រៅមូលហេតុអីបានសំពុតព្រះប្រកាសវិបរមទេសនានៅក្នុងមេរៀនរបស់ព្រះអង្គទេមិនក៏ចាំបាញ់និយាយរឿងនៅអីមានប្រយោជន៍អីហ៎ឬក៏បងនិយាយតម្រូវណាណាហ៎តម្រូវគ្រប់គ្នាតម្រូវជនប្រភេទណាឬយ៉ាងម៉េចហើយមានប្រយោជន៍ដែរមុនចូលរួមតិចគណាសូមឱកាសពីគណៈរូបចាស់គ្រូម្ដងទៀតហើយលើតិចដាក់គណាសូមចូលរួមសំណួរថាតើហេតុអ្វីបានព្រះសម្មាសម្ពុទ្ធត្រូវសម្ដែងបរមត្ថបើសរុបសេចក្តីខ្លីនេះសំណួរណាតាមពិតបើសិនយើងសិក្សាតាមគម្ពីរគួនច្បាប់ព្រះពុទ្ធសាសនា
អឺការសំដែងធัวព្រះសម្មាសម្ពុទ្ធមាន2ជាសម្មតិសច្ចៈហើយនិងបរមត្ថសច្ចៈនឹងលើកពីតាមគម្ពីរក្បួនច្បាប់មកសិនអឺជាសម្មតិសច្ចៈហើយនិងបរមត្ថសច្ចៈហើយពាក្យថាដែលពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងពីបរមត្ថសំដែងពីខន្ធាតអាយតនៈនាមរូបអញ្ចឹងទៅគឺព្រះសម្មាសម្ពុទ្ធព្រះអង្គឃើញឧបនិស្ស័យសត្វព្រះអង្គមានញាណព្រះអង្គត្រាស់ដឹងដំណើររបស់ធម្មជាតិអញ្ចឹងដំណើរធម្មជាតិអ្វីដែលជាធម្មជាតិនៅក្នុងលោកនេះដែលព្រះសម្មាសម្ពុទ្ធមិនដឹងនោះគឺមិនមានឡើយអញ្ចឹងព្រះអង្គឃើញដំណើរថាសត្វនេះគឺត្រូវនិយាយអំពីបរមត្ថបានស្ដាប់បានហើយនិយាយពីបរមត្ថទៅគឺស្ដាប់យល់ហ្មងនិយាយពីខន្ធធាតុត្រឹមតែជានាមត្រឹមតែជារូបមិនមែនសត្វមិនបុគ្គលត្រឹមតែជាការប្រព្រឹត្តទៅរបស់រូបធម៌និងនាមធម៌ហើយសត្វនឹងស្ដាប់បានហើយយល់អាចបំលុះនៅសច្ចៈបានអញ្ចឹងព្រះអង្គមានញាណគេហៅថាមានញាណគឺការដឹងនៅដំណើរធម្មជាតិដែលព្រះអង្គធ្វើបានសន្សំនៅការដឹងនឹងឯងហើយព្រះអង្គក៏ឃើញឧបនិស្ស័យបែបនោះឃើញថាសត្វនេះគឺត្រូវការស្ដាប់បែបនេះអញ្ចឹងត្រូវការស្ដាប់បរមត្ថអញ្ចឹងហើយទើបត្រូវសម្ដែងជាបរមត្ថនឹងចំណែកមួយហើយនៅក្នុងគម្ពីរលោកលើកឡើងនៅក្នុងមេរៀននិយាយគម្ពីរទាំងពីរហ្នឹងនៅក្នុងមេរៀនលោកលើកឡើងថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងបរមត្ថសច្ចៈគឺនិយាយអំពីរូបហើយនឹងនាមមិននិយាយអំពីសត្វបុគ្គលណានិយាយពីខន្ធធាតុអាយតនៈនេះគឺព្រះអង្គសម្ដៅថាសត្វនោះអ្នកដែលកំពុងស្ដាប់នោះសត្វដែលកំពុងស្ដាប់នោះធ្លាប់មានឧបនិស្ស័យបានរៀនបានស្ដាប់បរមត្ថពីមុនហើយបានរៀនបានស្ដាប់បរមត្ថពីមុនហើយអញ្ចឹងបានន័យថាបើយើងប្រៀបធៀបមកយើងថាសូហ្វវែររបស់បុគ្គលហ្នឹងមានបរមត្ថធម៌ស្រេចហើយអញ្ចឹងអាការសន្សំក្នុងចិត្តហ្នឹងមេរៀននោះវាមានស្រេចហើយដល់ពេលអញ្ចឹងវាធ្លាប់បានសន្សំធ្លាប់ហើយអញ្ចឹងព្រះអង្គនិយាយតែបរមត្ថទៅមិនបាច់និយាយសម្មតិទេថាសត្វបុគ្គលទូខ្លួននេះនេះនេះនោះទេក៏អាចយល់បានដែរក៏អាចស្ដាប់បានដែរព្រោះអីធ្លាប់បានសន្សំមកហើយនឹងនៅក្នុងអភិធម្មថាសង្ឃៈលោកបញ្ញុលហើយមួយលើថែមទៀតថាព្រះអង្គមានញាណឃើញបញ្ញាស័យរបស់សត្វថាត្រូវសម្ដែងបរមត្ថនឹងឯងមូលហេតុអ្វីបានជាត្រូវសម្ដែងបរមត្ថព្រោះសត្វនឹងមានឧបនិស្ស័យធ្លាប់សន្សំមកហើយធ្លាប់បានរៀនបានចេះខ្លះមកហើយឧបមាដូចញាតិញោមធ្លាប់បានរៀនមេរៀនអីមួយណាមេរៀនគណិតវិទ្យាអីចឹងមកស្រាប់តែដល់ពេលញាតិញោមឡើងទៅរៀនបរិញ្ញាបត្រគេបរិញ្ញាបត្រខ្លះគេមានគណិតវិទ្យាមកទៀតដល់ពេលអញ្ចឹងយើងងាយស្រួលយល់ហ្មងណាងាយស្រួលយល់ប៉ុន្តែសម្រាប់អ្នកដែលអត់បានរៀនមកឡើងទៅដល់មេញមោងបដ້ອຍអត់ដឹងគិតអីអត់ដឹងគិតសេពីអីនឹងក៏មានឧបមាដូចគ្នាអញ្ចឹងដែរអញ្ចឹងខ្ញុំកណាបន្ថែមប៉ុណ្ណឹងហើយខ្វះខាតយ៉ាងណាមានលោកគ្រូជាប្រធានជាមូលនៅក្នុងទីនេះសូមរតនានិមន្តសូមនិមន្តសូមជួយបញ្យល់ចេះខ្ញុំគ្រប់គ្នាសួរថាតើក្រៅមូលហេតុអីបានព្រះសម្ពុទ្ធនឹងយកការពិតក្នុងធម្មជាតិដោយត្រង់បងនិយាយទាំងតែពួកយើងនឹងមិនអាចតម្លាក់ចោលភាវិសាស្ត្របានសោះតើបងនិយាយដើម្បីស្អីទៅបើដឹងថាពួកយើងមិនអាចលពុះវាទៅបានផងណា